ចាខ្ញុំថាកុំអាចខ្ញុំដាក់សិនខ្ញុំអានសិនសេចក្តីអំពាវនាវលោកសំរង្ស៊ីជាភាសាអង់គ្លេសទៅកាន់សហគមន៍អន្តរជាតិមុនលោកទៅដល់ប្រទេសកម្ពុជានៅថ្ងៃទី9សារនេះគឺជាសំឡេងចុងក្រោយរបស់លោកអញ្ចឹងសូមបងប្អូនស្ដាប់ណាសារគឺគាត់ Hello I am Sam Rensi the leader of your opposition in Cambodia គាត់ថាគាត់សំរង្ស៊ីគឺជាប្រធានសង្គមជាតិ Where I have been living in exile todayIt's October 31st, 2019. For those of you who don't know me, this may be the first time and the last time that you see me alive as a free man. For those who know me, this may just be the last time you will see me alive as a free man. After several years in exile,គាត់តាមថ្ងៃទី9ខែកក្ដដាគាត់នៅត្រឡប់ទៅស្រុកខ្មែរព្រោះហ៊ុនសែនរោចចាប់គាត់រោបបាញ់គាត់ចឹងថ្ងៃនេះគាត់កំពុងមានជីវិតគាត់កំពុងនិយាយ has vowed to arrest me and ordered the armed forces ហ៊ុនសែនកំពុងចង់សម្លាប់ចង់ចាប់ចង់កំទេច that I will be leading peacefully back to our country ចាក់កុំអន្តរជាតិអាហើយមុននឹងគាត់ opposition party I founded with Kem Sokha succeeded in collectingPractically half of the popular vote, despite being continuously harassed, it has been arbitrarily dissolved and therefore prevented from participating in any future election. My most dedicated colleagues have been assassinated, arrested, or forced into exile. I therefore have no option left.But to return to Cambodia in a non-violent way to restore democracy by creating an example of people power similar to in the Philippines in 1986. On November 9th, which is Cambodia's Independence Day, the world's democrats will be commemorating the fall of the Berlin Wall in 1989.A universal symbol of freedom restored. Please also have Cambodia in your thoughts on that day. Hopefully, my fight to restore democracy will also restore Cambodia's independence and neutrality and stop China's attempt to colonize Cambodia. Cambodian dictator Hun Sen has no right.Sell our country to the Chinese. We must respect the 1991 Paris Peace Agreement. This international treaty compels Cambodia to adopt a system of liberal and pluralist democracy. It also compels Cambodia to follow a foreign policy based on strict neutrality, which forbids the presenceof any foreign military bases on Cambodia's territory. I am prepared to sacrifice my freedom and even my life to give democracy a chance to help ensure freedom for my unfortunate people. Thank you for your active solidarity.គាត់នឹងលះបង់ជីវិតរបស់គាត់ដើម្បីសេរីភាពខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យគាត់សំឡេងគាត់ដែលកំពុងនិយាយគាត់ប្រាប់ទៅសហគមន៍អន្តរជាតិទាំងអស់ថាគាត់កំពុងនិយាយនេះគឺជីវិតគាត់កំពុងរស់ប៉ុន្តែ9មិថុនាគាត់នឹងត្រឡប់ទៅស្រុកខ្មែរដើម្បីដំណើរឲ្យលទ្ធិប្រជាធិបតេយ្យហ្នឹងដំណើរការឡើងវិញពីព្រោះឥឡូវវាស្លាប់ប៉ុន្តែហ៊ុនសែនបានរៀបចំកំទេចសម្លាប់ចាប់គាត់គ្រប់ពេលវេលាចឹងអញ្ចឹងគាត់សូមឲ្យសហគមន៍អឺរ៉ុបទាំងអស់អ្នកដែលបានដឹងឬអ្នកដែលមិនទាន់បានដឹងគាត់សូមប្រកាសចាប់ថ្ងៃនេះគឺថ្ងៃ31ខែ10ចាគាត់អូក្តូបឺទៅរីវ័នហ្នឹងចាមានន័យថាចង់ប្រកាសប្រាប់ឆាកសហគមន៍អន្តរជាតិមុននឹងគាត់ទៅស្រុកខ្មែរអញ្ចឹងសំឡេងចាសំឡេងនេះគឺសំខាន់ណាស់ចាគេមានសរសេរអក្សរខ្មែរតិចតិចដែរណាចាបងប្អូនអាចចូលមើលម្ដងទៀតចានេះខ្ញុំចង់និយាយមួយម៉ាត់ទៅចោះចាសូមបងប្អូនពលរដ្ឋខ្មែរទាំងអស់គ្នាទូទាំងរាជាណាចក្រកម្ពុជាជាមួយនឹងបងប្អូនដែលនៅស្រុកថៃនិងពិភពលោកទាំងអស់លោកសំរង្ស៊ីបានប្រកាសហើយច្បាស់ហើយម្ដងទៀត
9 เมษายนโลกนឹងវិលចូលទៅប្រទេសចាមកម្ពុជា លោកសុកចិត្តលះបង់ជីវិត ដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យដើម្បីសេរីភាពរបស់ខ្មែរដើម្បីការពារបូរណភាពកុំឲ្យហ៊ុនសែនលក់ទឹកដីយើងទៅឲ្យចិននឹងយួនដូច្នេះសូមបងប្អូនជ្រាបម្ដងម្ដងទៀតប្រាំ 9 ដើម្បីពួកយើងលោកសុកចិត្តស្លាប់ដើម្បីទឹកដីលោកសុកចិត្តស្លាប់ដើម្បីប្រជាជនកូនចៅរបស់យើងមិនខុសពីមេតបលោកតាឃ្លាំងមឿងទេសំឡេងនេះខ្ញុំនឹងរិកកត់ទុកថាខ្ញុំចាប់ខ្ញុំត្រូវតែរិកកត់ទុកសំឡេងមួយនេះ សំឡេងគាត់មួយនេះគឺជាសំឡេងទុកជាប្រវត្តិសាស្ត្រសម្រាប់កូនចៅយើងទាំងអស់គ្នាចាយើងគួរតែរិកកត់សំឡេងនេះទុកធ្វើបិទតែមានគាត់និយាយជាភាសាអង់គ្លេសប៉ុន្តែបកប្រែខ្មែរនៅពីក្រោមលហូនអញ្ចឹងមកខ្ញុំនិយាយសមមិញហើយបងប្អូនសមមិញខ្ញុំអានប្រាប់បងប្អូនដែរមិញព្រះចៅប៉ូឡេអង ព្រះចៅប៉ូឡេអង្គគឺអ្នកណាគឺស្ដេចរបស់ស្រុកបារាំងចាគឺស្ដេចរបស់ប្រទេសបារាំងស្ដេចព្រះចៅប៉ូឡេអង្គគាត់គឺជាស្ដេចដ៏អង់អាចពូកែខ្លាំងណាស់ចំនួនបារាំងហ្នឹងគឺមហាអំណាចធំជាងអាមេរិកទៀតជំនាន់ហ្នឹងគាត់បាននិយាយថាបើមេតបគាត់ទុកខ្លួនខ្លួនគាត់ខ្លាំងដោយតោទោះបីជាកូនតបជាតោខ្លះជាឆ្កែខ្លះជាអ្វីក៏ដោយ តែកូនតបទាំងអស់នោះនឹងคล้ายទៅជាតោជាស្ដេចតោដូចមេតបដែរអញ្ចឹងមេតបដូចលោកសំរងស៊ីគាត់គឺជាមេតបដ៏អង្អាចក្លាហានគាត់គឺជាមេតបស្ដេចតោដូច្នេះយើងទាំងអស់គ្នាក៏មិនខុសគ្នាដែរគឺជាស្ដេចតោដោយគាត់ដែរគឺខ្លាំងអង្អាចក្លាហានអញ្ចឹងនេះខ្ញុំសូមនិយាយតែប៉ុណ្្នឹងបានណា จ้ะนี่ខ្ញុំនឹងបន្តសូមបងប្អូនជួយแชร์ពីប្រពេនេះខ្ញុំចាប់ដើមនិយាយពីរឿងផែនការចាឥឡូវមុននឹងចូលផែនការខ្ញុំក៏សូមមកបកស្រាយតិចតិចកន្លែងនេះចាដើម្បីចូលផែនការសូមបងប្អូនដឹងស្រាប់ហើយកាលណាបងប្អូនមកស្រាប់នាងខ្ញុំມັນបានស្រាប់ពាក្យ3ម៉ាត់ទេក៏ມັນបានស្រាប់ថាងើបដើម្បីប្រទេសជាតិដែរខ្ញុំអត់ចេះនិយាយពាក្យ3ម៉ាត់នឹងទេចាបីម៉ាត់យ៉ាងខ្លីបោកគេអាក្រក់ណាស់ខ្ញុំអត់ចូលចិត្តទេពីប
កណាចេះតតរៀនមិនមែនរៀនបីម៉ាត់តស្រាប់តទៅចាក់ថ្នាំឲ្យគេស្លាប់ទេបងប្អូនខ្ញុំនិយាយច្រើនដងហើយចាឥឡូវខ្ញុំសូមចូលសាច់រឿងមួយណាអឺចូលសាច់រឿងនេះចង់ចាស់ចូលសាច់រឿងថ្ងៃនេះគឺជាថ្ងៃទី1បងប្អូនណាក៏ដឹងណាសារចាំរួចខ្ញុំនឹងបន្ថែមចាបន្ថែមសាច់រឿងនឹងសួរដើម្បីជាតិទាំងអស់គ្នានិយាយត្រូវកន្លែងនេះអឺមានមនុស្សកំថាឡើយនៅស្រុកខ្មែរចានៅស្រុកខ្មែរគាត់អ៊ីនប៊ុកឲ្យខ្ញុំច្រើនណាសារនៅស្រុកគេក៏អ៊ីនប៊ុកឲ្យខ្ញុំច្រើនណាសារគឺគាត់ទៅអត់មានរីផតទេទៅអត់មានមកប្រាប់យើងទេចាគាត់ស៊ូគាត់នៅដល់អាមេរិកកាំងគាត់នៅដល់បារាំងនៅណាគាត់សុខចិត្តទៅប៉ុន្តែគាត់ឆ្លាតចាខ្មែរឆ្លាតចាកាលណាយើងបើកផ្លូវគាត់រៀនចេះយូរយូរគាត់ឆ្លាតគាត់ចេះការពារខ្លួនចាគាត់ទៅជាសម្ងាត់ដឹងឲ្យដល់ថ្ងៃហ្នឹងគាត់ជួបគ្នាយ៉ាអាហ្នឹងគឺជាភាពឆ្លាតរបស់អស្ចារ្យមួយដែលខ្ញុំកំពុងតែប្រាប់បងប្អូនខ្មែររាល់ថ្ងៃហ្នឹងចាខ្ញុំបានលឺសម្ដីរបស់គាត់ធ្វើឲ្យខ្ញុំក្តុកក្តួលត្រឹមត្រូវខ្ញុំមានអារម្មណ៍ក្តុកក្តួលណាស់ចាខ្ញុំពេលខ្ញុំស្ដាប់សំឡេងគាត់ខ្ញុំនឹកឃើញដល់លោកតាឃ្លាំងមឿងដែលជាមេតបសុខចិត្តស្លាប់ដើម្បីតកតបខ្មោចមកជួយតបចំនួនលងវេកចាគឺវាយជាមួយថៃចារោតដល់បានឈ្នះចានឹងបានសម្ដេចប៉ូឡេអុងរបស់ស្ដេចបារាំងគាត់បាននិយាយថាមេតបហ่ะឲ្យតែជាអ្នកក្លាហានដល់កម្ពុជាអត់ជាស្ដេចតោដោយលោកសាមរស៊ីកូនតបដូចយើងនេះមិនខុសគ្នាទេ
cứ đôi tao đôi kia cứ khăng đôi kia dân mình copy bị sầm nón lục ta kèn mướn đi lục ta có thác có từ kia to khao vậy à con trai lại mạch phay đang ở trên này sa con trai nó cứ bị giật to trên này mong cứ cầm lăng mình đang mau bị nà sa có anh ấy to khao mi nè nà cứ cầm lăng dương cứ chơi cầm lăng chết bị pro lục ta kèn mướn quật cứ chết sạch tao dương con to bà bác quật cứ chết sạch tao sa khâm ôi sạp ai prư sầm bồn sa bong bồn khá có ạ toàn dồn này ạ toàn prư sầm bồn này sa bà bong bồn này chết đấng kháng prư sầm bồn mòn sa đồ chì kì nhóm chân sạp tới prư sầm bồn là sa hẳn chân măng kê ta bà tê chết mùi trời tại đất nướm trời tại ạ bì chôn chê chọp tầng ọc nha chê riêng sốt tại dùn vì chá lát á vì mau dì ta bây mắt đi vì trong dương chê sa bê kì nhóm chê chân vì rịp chăm kà vén cho bọt cho ọt lơ kê ọt xa rê sa vì ọt áo đầm lại nha chê vì áo đầm lại ạ bộ ọt cao ạ sa ạ lơ chô sạch rưỡng á sa bong bong na còn đứng cái na còn là con khai còn chán cái na thì bật con ấp chơi còn lâu sập thịt nhom này bật giấy mặc xong chán nè xa nè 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 màu chán nè quạt khô là lời biến xa quạt đang hà tiền ai xa quạt chặt làm chỗ sập với ngài ta mà co nó sập hai bên tận nía nè xa dương chè tha bay rồi bên tận nía nè bánh tay xong xong là xa quạt mình ghế về xuống ghế bánh tay quạt cái ra mình ghế nó khăng chia á bánh nhẹ ghế nhá mình nên ta khăng này bánh tay ghế được nên chôm chắc mang cái chặt tục xa dương rồi xa đây bánh tay nè on ghế khăng á trong bát này trốn bên ít chiếc xô nơi lơ tập tay xa lãm nó không cho trọt đồ trọt đồ lãm nhầm sơ sơ này ná xa chẳng khi nhầm xôm chùm riêng phai nạc ca tích cho ná chăm dương chô sạch rương nẹ này phai nạc ca là bỏ hôn sàn chẳng xôm bằng bồn chùi xe chán khi nhầm nâng này dưới rương phai nạc ca tìm mùi sân chăm dương chô đo sạch rương bỏ dương chạc nhầm xôm này dưới cả hai môn cho miên xùm lê rung khan chẳng lỡ bài ớt đây mê nê bằng bồn xa lâu ớt ấy ấy listening to gạch lăng increase IQ ớt con xa nè chế đang gọt dô cái này nâng bánh nè ớt chế đang lấy gọt dô lấy vì bố bà chế cho nên nơi sổ thái gọt in bọc mặc chồng xa gọt ta gạch lăng đôi chế doctor mua chẳng cứ phía ba mà nụ mền xa phía ba ơi mà nụ nâng chìa xa chấm xông thật xa gọt ớt sơ bán đến rồi cũng phùa bánh tay gọt sạp bàn hay cha cha dưỡng ớt sơ bán đến rồi cũng phùa xa gọt in bọc mau gọt pinh chật nơi trong cao vệ nhây bạc nhầm quát ta gạch láng đôi chết tua rồi bạc quát mùi chẳng chả cứ tua bẩn dồn mến tua lên sao mến tua đá bọc lôi ghế á tua bẩn dồn chả cái nhóm bán ra bài mùi chỉ vật cái nhóm chả xong đây cái nhóm mình không bị tập này ô cái nhóm ăn chơi chết tao kì chả cái nhóm sọc mà đây nè chả dốc lôi nè đặt tay mà vừa đặt luôn nhưng mà chô chết kì chả lỡ xong chô sạch đường á chả kiếm xong mà bay tô đại tiếng anh đi chơi mặt bàn ăn bóng ôn chỉ tràn à chả chẳng kiếm xong cho dịch đường bảo chứ na chả bóng tì tím của ta lime cambodia thai border I have been there chả bóng tì tím còn nè rồi rót mà ta nè chiu chi á chả còn đằng lime nâng nơi trọ tổ đàn thai đừng khăm ai sập lục bờ tiền đại tí căn tàn nè chả chẳng mà kiếm chơi tập ra bóng ôn ta rồi nên kiếm để dễ cứ về nhẹ bàn tay kiếm rót rốt bằng chia ca cư lục xong làm gì công sắp nẹp xe anh tưởng ở chả bằng chia ca mình đi ta mau của má lục xong gì tư ngay ti của màn chả cư bong bôn ở chứ mà trong nâng bằng tay nên trong live Facebook nóng cổ miên nhóm tư ca áo kẻ hạ bạc xong rồi chết cho bạn lo cứ xong bây ta cho là ná có đất nắm đai lục và tiên xong đầy ti xong làm gì đài hay cho là ná nó có miên đồ lý ta ná bù lục và tiên prap bộ dân to ta cho là ná nơi tất đài chả ở miên ích khôi khá tì chả dân cái nhóm mình men chỉ thơ ca toàn lá cứ sa ban trầm trời tầm đầu chả lấy cho sạch được nên chấm sôm mầm piu niu ở bong bồn khai để nơi sổ thay chả sôm bong bồn chui xé nó nên chấm gạch lá sôm mầm piu niu cái na dân này dì đường sừng kềm dân dì đường cồn lư dân dì đường phịa chát chả bị pro dân anh ấy cà phê tật đầy bây giờ dân chưa bị chia chốn dân cứ chỉ nhận là tiền bị chia tay tay dân mình khua các bác mình không bị nhận đặt nữa mà vẫn đã ai đi sao bị pro ra bắc lá nhận đặt nữa mình ai bị dây ba này dây tới bị khâu cho bạp on ra tiền như vậy cứ khâu cho bạp
ហ៊ុនសែននឹងគេដឹងអញ្ចឹងមនុស្សដែលដូចជានាងខ្ញុំថ្ងៃ analyst ហ្នឹងចាគឺទៅតែភាពឆាតចាមានន័យថាអ្នកវិភាគដ៏អស្ចារ្យមួយសម្រាប់បងប្អូនកៅបងប្អូនអាចហៅដូចជាតាមតែបងប្អូនហៅទៅចោះចាមិនបាច់ហៅដល់ហូហែតពេកក៏បានដែរដូចអ្នកខ្លះហៅសាមញ្ញក៏បានដែរដូចអ្នកគ្រូអញ្ចឹងចាឲ្យទួយទៀបក៏បានដែរព្រោះខ្ញុំក៏អត់ចង់បានឡើងខ្ពស់ភ្លាមដែរខ្ញុំចង់វាស់ការចេះដឹងរបស់ខ្ញុំមកកម្មពីកម្មចាខ្ញុំអត់ចូលចិត្តឡើងផ្លឹបឡើងដល់លើឯងខ្ញុំអត់ចូលចិត្តទេពីព្រោះនេះគឺជារឿងអាយុជីវិតចាកណ្ដាលយើងឡើងហួសពេកយើងដូចសម្លាប់គេយើងអត់ចេះអីផងចាអញ្ចឹងនឹងខ្ញុំសូមអំពាវនាវទៅដល់បងប្អូនខ្មែរដែលនៅទល់ដែនថៃចាគឺទៅតែចូលមកស្រុកខ្មែរជាបន្តពីព្រោះឯងនេះបានចូលបងប្អូនដឹងបោះវាមូលអញ្ចឹងបោះកណ្ដាលវាអត់តន់ធ្លាយបងប្អូនយកអីទៅរុកក៏មិនងាយធ្លាយដែរប៉ុន្តែវាចង់ធ្លាយពីក្នុងមកផ្លែធ្លាយហើយអញ្ចឹងមកន័យថាបងប្អូនខ្ញុំជឿជាក់ថានៅមានច្រើនពីព្រោះជាពិសេសថ្នាក់ដឹកនាំសង្គ្រោះជាតិគាត់មានកាយការសម្ព័ន្ធរបស់គាត់នៅក្នុងប្រទេសថៃអញ្ចឹងប្រជាជនធម្មតាសូមឲ្យចូលឲ្យច្រើនប៉ុន្តែចូលអត់តន់ទៅណាឲ្យនៅក្នុងច្រកនឹងកវ៉ែហ្នឹងឯងកុំឲ្យតន់ទៅណាចាជាពិសេសថ្ងៃទី5 6 7ឲ្យនៅកវ៉ែនឹងទាំងអស់សុខចិត្តស្មាតោចំណាយលុយចំណាយកាក់ខ្លួនឯងប៉ុន្តែអនាគតក៏បានខ្លួនឯងដែរនេះមិនមែនជារឿងរបស់សង្គ្រោះជាតិមិនមែនរឿងខ្ញុំគឺរឿងខ្លួនយើងទាំងអស់គ្នាចាគឺរឿងខ្លួនរបស់យើងបានមានបានទាំងអស់គ្នាអញ្ចឹងសូមបងប្អូនចូលជាបន្តចូលឲ្យបានច្រើនពីព្រោះបងប្អូនចេញពីថៃចូលមកខ្មែរអានឹងវាស្ងាយស្រួលថៃក៏ថាអីខ្មែរក៏ថាអីអញ្ចឹងបើបងប្អូននៅខាងនេះច្រើនដល់ថ្ងៃសង្គ្រោះជាតិចូលចាមានន័យថាចូលតាមត្រកនេះបងប្អូនមិនបាច់ភ័យស្លាច់បងប្អូនបុកតានេះបន្តិចធ្លាយបាត់បោកពីក្នុងធ្លាយលឿនអានេះគឺជាកੁੰលឺខ្ញុំអត់តន់និយាយឥឡូវវាគៀកខ្ញុំត្រូវនិយាយចាខ្ញុំកើនបងប្អូនខ្មែរឆ្លាតច្រើនហើយអញ្ចឹងនាងខ្ញុំក៏និយាយពីកੁੰលឺសូមបងប្អូននៅស្រុកថៃមកច្រើនចូលឲ្យពេញច្រកតលដែនទាំងអស់តែកុំឲ្យតន់ទៅណាណាកុំឲ្យតន់ទៅភ្នំពេញអីនៅពេញច្រកតលដែនសិនចាំសភាពការល្អបើលោកសំស៊ីប្រកាសថាគាត់ទៅតាមច្រកណាចាំបងប្អូននឹងខ្ញុំប្រកាសបើលោកសំស៊ីប្រកាសយើងនឹងចែកច្រកគ្នាធ្វើការបណ្ដែតថ្ងៃនេះតទៅសូមបងប្អូននៅស្រុកថៃទាំងអស់គ្នាខ្ញុំសូមអំពាវនាវចូលមកសិនចូលស្រុកយើងពីព្រោះប្រទេសយើងត្រូវការលទ្ធិប្រជាធិបតេយ្យមិនមែនប្រទេសថៃទេយើងធ្វើសង្គ្រាមនៅប្រទេសខ្មែរមិនមែនប្រទេសថៃទេអញ្ចឹងចូលក្នុងវិញចូលក្នុងវិញប៉ុន្តែកុំអាចតន់ទៅណានៅទប់តាមច្រកទល់ដែនពីព្រោះវាកំពុងធ្វើការនៅច្រកទល់ដែនឥឡូវឧទាហរណ៍ថាហ៊ុនសែនក៏រៀបតបឧទាហរណ៍ក៏មិនរៀបតបឯងក៏រៀបដូចគេថាបង្ហាញសាច់ដុំណាខ្ញុំសួរគាត់មានប្រមាណអ្នកបង្ហាញចុះបើខ្មែរយើងរាប់លានអ្នកខ្មែរយើងមាន3លាននេះមាន5លាននេះស្ដោះតទឹកមាត់ក៏វាស្លាប់ដែរកំតាវាមានតបងវាមានអីក៏ទៅមិនរួចដែរស្ដោះតទឹកមាត់ក៏វាងាប់ដែរយើងនិយាយមើលមកអានោះវាខ្លាចងាប់ដូចតែយើងណាវាមិនដែរមនុស្សម្នាក់ចូលមនុស្ស1000នាក់គេស្ដោះតទឹកមាត់ក៏ងាប់ដែរមែនទេបងប្អូនអញ្ចឹងមកខ្ញុំថាយើគេបង្ហាញកម្លាំងយើងបង្ហាញកម្លាំងសត្រូវធ្វើចង្គ្រាមគេបង្ហាញកម្លាំងបើយើងអត់បង្ហាញកម្លាំងយើងអត់ឈ្នះគេទេអញ្ចឹងបាននេះខ្ញុំសូមឲ្យបងប្អូនខ្មែរនៅក្នុងថៃចូលជាបន្តពីព្រោះសង្គ្រាមអត់មានផ្ទុះស្រុកថៃទេផ្ទុះស្រុកខ្មែរយួនច្បាំងមួយខ្មែរសង្គ្រោះជាតិខ្មែរគណៈបព្វជិជនគឺយួនយើងច្បាំងជាមួយយួនច្បាំងនៅទីណាស្រុកខ្មែរអញ្ចឹងយួនវាគឺជាអីបកលអន់ពីប្រទេសយើងជាប្រទេសខ្មែរមិនមែនប្រទេសយួនអញ្ចឹងសូមបងប្អូនចូលទឹកដីខ្មែរច្រើនកាលណាខ្មែរច្រើនយួនវាខ្លាចពីប្រទេសទឹកដីនេះជាទឹកដីរបស់ខ្មែរខ្មែរមានប្លង់រឹងថាទឹកដីនេះជាទឹកដីរបស់ខ្មែរមានប្រទេសជាច្រើនចាំជួយយើងដូច្នេះកន្លងមកខ្មែរតាំងតែដាក់ពាក្យប្តឹងគ្រប់ច្រករហូតតាំងពីហ៊ុនសែនគាត់ប្អប់អញ្ចឹងថ្ងៃនេះ9ខែបងប្អូនខ្មែរបង្ហាញកម្លាំងពិតបង្ហាញជីវិតពិតបង្ហាញសម្លេងពិតនៅលើផ្លូវគឺប្តឹងទៅសហគមន៍អន្តរជាតិប្តឹងទៅប្រទេសជាច្រើនដែលជាប្រទេសកាន់លទ្ធិប្រជាធិបតេយ្យឲ្យប្លង់មកយើង
บังฮันตะจนประกาศหุ่นไซน์บังฮันตู้แตงปิดพบโลกถ้าเลงเจียสำเร็จจามารามายเลงจีเปียจามารามายนี่คือเจชีวิตปัดกำลังปัดสำเร็จปัดปรำโบนิชกาจังในช่วงสมัมเปียวนิวไอ้บังโบนิคมาในไทยโจสกมาโจในตามโจตอนตะนายในจอตัวแรงดำใบเอาจราปิดโปรยังตะกะบังจรอกบังจรอกตัวแรงบังมันត្រូវសិក្សាពីសង្គ្រាមកាលណាបើយើងមិននៅជាប់កន្លែងហ្នឹងយើងបើកច្រកបានទេត្រូវចាំបើកច្រកណែបងប្អូនចាប្រទេសជារបស់យើងទ្វីបជារបស់យើងយើងជាជនជាតិខ្មែរត្រូវនៅចាំបើកច្រកណែយល់ហើយណាបងប្អូនអញ្ចឹងអញ្ជើញមកកាន់តែច្រើនមកទៀតសូមអញ្ជើញធ្វើដំណើរជាបន្តកុំចាំដល់ថ្ងៃហ្នឹងកុំចាំដល់ថ្ងៃហ្នឹងខ្ញុំចង់ឲ្យបងប្អូននៅក្នុងច្រើនជាងនៅក្រៅពីព្រោះហេតុអីនៅខាងថៃអត់មានបញ្ហាបញ្ហានៅក្នុងខ្មែរអញ្ចឹងបងប្អូនទៅនៅក្នុងខ្មែរថៃអត់មានបញ្ហាទេពីព្រោះខ្មែរអត់អាចលុកលំប្រទេសថៃបានខ្ញុំសូមនិយាយបកថយក្រោយថ្ងៃមុនដែលអ្នកស្រីជំទាវមួយសួរគាត់ចុះ Airport ថៃបងប្អូនដឹងទេនេះគឺជាអីគេហៅថាតស៊ូមតិតាមលទ្ធិវិជាតាមតៃអ្នកស្រីមូសូដូចជាកីឡាករមួយដ៏អង់អាចក្លាហានគាត់ចូលប្រយុទ្ធឡើងរីងមុនគេឡើងរីងដើម្បីអីដើម្បីឲ្យពិភពលោកទាំងមូលក្រឡេកមើលថៃថ្ងៃថៃវាស្ងាត់ស្ងៀមថ្ងៃហ្នឹងវាមិនកំរើកថៃវាតែងតែមានការលំអៀងទៅគណបកប្រជាជនហើយនៅក្នុងប្រទេសថៃប្រជាជនជាច្រើននៅក្នុងប្រទេសថៃមានអីយ៉ាងម៉េចគាត់គឺជាប្រជាជនដែលរស់នៅក្នុងលទ្ធិប្រជាធិបតេយ្យស្គាល់សិទ្ធិមនុស្សស្គាល់លទ្ធិប្រជាធិបតេយ្យបោះឆ្នោតដើម្បីឡើងធ្វើជានាយករដ្ឋមន្ត្រីចាដូចជាកន្លងមកគាត់មិនខុសជាប្រជាជនហុងកុងទេគាត់ហ៊ានថៃហ៊ានណាអញ្ចឹងថ្ងៃដែលគាត់អត់ឲ្យអ្នកស្រីមួយសួរចៃណាគណៈបកប្រឆាំងរបស់ប្រទេសថៃខាងគណៈបកសេរីគាត់កំពុងតែប្រកាសទៅដល់ប្រជាជនគាត់ថាគណៈបកដែលដឹកនាំប្រទេសនេះវាលំអៀងទៅជនប្រកាសហើយមិនត្រឹមតែប្រឈមមុខជាមួយប្រជាជនខ្លួនឯងប្រឈមមុខជាមួយនឹងគណៈបកប្រចាំទេប្រឈមមុខនៅអន្តរជាតិទេអញ្ចឹងថៃត្រូវដកថយក្រោយថៃមិនអាចយកវាសនាប្រជាជាតិទាំងមូលប្រជាជនទាំងមូលទៅសម្លាប់ចោលដោយសារតែគាត់កាន់ជើងរបបផ្ដាច់ការហ៊ុនសែនបានទេអញ្ចឹងអ្នកស្រីមួយសួរគាត់គឺជាកីឡាករដ៏អស្ចារ្យមួយឡើងរីងមុនគេបញ្ឆោតមុនគេនោះគឺហៅថាយ៉ាងម៉េចអ្នកតស៊ូតាមលទ្ធិប្រជាធិបតេយ្យគឺជាភាពក្លាហានរបស់គាត់ដែលគាត់ហ៊ានបញ្ឆោតមុនគេអញ្ចឹងខ្ញុំបកស្រាយរួចណាបើនេះតែបន្តិចទៀតនឹងមានដំណោះស្រាយអញ្ចឹងបងប្អូននៅក្នុងប្រទេសថៃចេញឲ្យច្រើនចេញឲ្យច្រើនចេញពីថ្ងៃនេះតទៅឲ្យមកកាន់ច្រើនតស៊ូម្ដងនេះណាគឺតស៊ូមានបានតស៊ូបានប្រាក់ខែ1000ថៃប្រជាជនវាប្រាក់ខែ1000ដុល្លារយើងជាប្រជាជនគាត់ធ្វើការនៅស្រុកដែរថ្ងៃក្រោយ1000ដុល្លារដូចគ្នាពីព្រោះក្រុមហ៊ុនជាច្រើននឹងដាក់ស្រុកខ្មែរហើយគេនឹងឲ្យ GSP បន្តទៀតរដ្ឋច្រើនពីអាមេរិកអញ្ចឹងយើងមិនចាំបាច់ទៅធ្វើការនៅប្រទេសថៃគេស៊ីពីលើកម្មករខ្មែរនៅថៃគេឲ្យ300 400ប៉ុន្តែក៏មិនបានទៅសាលារៀននេះប៉ុន្តែកម្មករថៃពេញសិទ្ធិរបស់គេ1000ដុល្លារអញ្ចឹងមកខ្ញុំចេះតែនិយាយប្រាប់បងប្អូនអស់ស្រាប់អញ្ចឹងសូមអំពាវនាវឲ្យមកខ្មែរហើយតែមកនេះខ្ញុំថាមកខ្មែរសង្គ្រាមនៅស្រុកខ្មែរមិនមែននៅស្រុកថៃទេចេញឲ្យលឿនកាលណាបងប្អូនចេញពេលនេះវាជាឱកាសងាយស្រួលវាមិនបាច់មនុស្សច្រើនប៉ុន្តែកុំឲ្យតន់ទៅណាគឺនៅគៀនគៀនទល់ដែននៅគៀនគៀនសិនកុំឲ្យតន់ទៅណាចឹងមានអីយ៉ាងម៉េចមានន័យថាបោះធ្លាយពីក្នុងធ្លាយលឿនបោះណាក៏ដូចបោះណាដែរឲ្យតែធ្លាយពីក្នុងគ្មានណាទុកបានទេបងមកកាត់បោះអាធំជួនកាលបងមកទៅដល់សាវាធ្លាយកណ្ដាលសាក៏មានដែរគេហៅធ្លាយពីក្នុងកំឡុងចេញពីសមុទ្រអត់មានអ្នកណាគេទុកបានទេពីព្រោះវាចេញពីធម្មជាតិបោះចេញពីក្នុងកាយធម្មជាតិកណ្ដាលយើងវះពីក្រៅអត់មានធម្មជាតិទេ
អញ្ចឹងកម្លាំងទឹកក៏ដូចគ្នាដែរសូណាមីក៏ដូចគ្នាដែរចាគ្រប់ប្រទេសអត់មានណាຕົកបានគេហៅកម្លាំងធម្មជាតិអញ្ចឹងបើប៉រដ្ឋខ្មែរនៅថៃសម្រុកចូលឲ្យបានច្រើនចូលពេញស្រាប់លៀនអ្នកពេលហ្នឹងអត់មានណាຕົកបានទេពីព្រោះនេះគឺជាកម្លាំង natural បានន័យថាធម្មជាតិបានន័យថាមានន័យថាអាមេរិកក៏ຕົកបំផានដែរធម្មជាតិហ៎ចាធម្មជាតិអញ្ចឹងមកមុនយល់មួយខ្ញុំសូមនិយាយគន្លឹះឲ្យច្បាស់មួយពីព្រោះបើយើងធ្វើសង្គ្រាមប្រជាជនខ្មែរយើងឆ្លាតដូចនឹងខ្ញុំគ្រប់គ្នាពេលហ្នឹងទឹកដីរបស់យើងការពារបានពេលហ្នឹងពលរដ្ឋខ្មែរមានបានពេលហ្នឹងពលរដ្ឋខ្មែរនឹងខ្លាចទៅជាចាគេថាបញ្ញវន្តខ្លាចទៅជាសាស្ត្រាចារ្យខ្លាចទៅជាបណ្ឌិតខ្លាចទៅជាអ្នកប្រាជ្ញយើងត្រូវតែបដូរប្រជាជនយើងទៅជាប្រជាជនខ្មែរដែលជាបញ្ញវន្តសម័យថ្មីចា good ចាយើងត្រូវតែកាត់សង្គ្រាមនយោបាយខ្ញុំនិយាយតាមពេលវេលាអញ្ចឹងមិនបងប្អូនខ្មែរជាច្រើនក៏ចូលចិត្តស្ដាប់ខ្ញុំមិនមែនមកមើងងាយខ្ញុំទេគឺមកស្ដាប់ខ្ញុំតែមានអ្នកខ្លះវិចារកម្មយួនចាចារកម្មយួននឹងវាអាក្រក់ណាស់តែខ្ញុំប្រាប់ថាមានពេលតវ៉ាអ្នកណាគេទេអត់មានអបតវ៉ាទេចាខ្ញុំមានពេលតវ៉ាទេកាអញ្ចឹងនេះខ្ញុំសូមអំពាវនាវមកសារទៀតណាចាត្រូវតែចូលចូលឥឡូវល្អជាងចូលដល់គៀកថ្ងៃពីព្រោះខ្ញុំបានបញ្ជាក់ណាសង្គ្រាមអត់មានធ្វើនៅថៃទេគឺធ្វើនៅខ្មែរអញ្ចឹងលោកសំសីគាត់ចុះពីលើក្បាលប៉បមកភ្លាមស្រួលនោះស្រួលថៃអត់មានសិទ្ធចាប់លោកសំសីថៃក៏អត់មានសិទ្ធចាប់ប្រជាពលរដ្ឋខ្មែរអញ្ចឹងនៅខាងថៃអត់មានបានការទេបានការនៅខាងខ្មែរអញ្ចឹងបើច្រកខ្មែរវាច្រើនខ្ញុំសួរថាទីនខ្មែរទុកបានទេខ្ញុំសួរថាពួកអប្រិកាទុកបានទេពួកនៅខាងក្នុងនេះអប្រិកាក៏វាអាចច្រកទៅថៃបានទេហ៊ុនសែនក៏អាចចូលច្រកថៃបានដែរវានៅតែមកខាងដូចយើងចាំវានៅជាមួយយើងអញ្ចឹងមានន័យមិនវាមាននៅខាងមួយយើងយើងនៅជាមួយវាបើយើងច្រានជាងវាមិនយើងឈ្នះអញ្ចឹងបើសិនណាវានៅកន្លែងនេះយើងតិចជាងវាយើងមិនចាញ់យើងនាំគ្នាមកនៅខាងនេះមិនបានអត់បានទេនៅក្នុងប្រទេសថៃកាលណាយើងច្រានពេកអត់ល្អដែរអត់ល្អទេនៅខាងនេះល្អជាងប៉ុន្តែមុខនឹងមានហើយនៅខាងនេះពីព្រោះអានេះគេសកម្មជនគេរៀបចំហើយមុខមានប៉ុន្តែខ្ញុំចង់ឲ្យប្រជាជនតាមណានៅខាងនេះចានជាងតរៀបជួគ្នាខាងខាងនេះចានជាងអញ្ចឹងប៉ប់ធ្លាយដូចបោះបោះដូចខ្ញុំនិយាយចឹងអំណាចពលរដ្ឋគឺបោះអំណាចពលរដ្ឋគឺមហាសមុទ្រអត់មានអ្នកណាគេទុកបានទេបងប្អូនជាអ្នកបើកច្រកអ្នកបើកច្រកប៉ិតប្រកាសគឺបងប្អូនអញ្ចឹងបងប្អូនកំខ្វល់លោកសំស៊ីនៅខាងនោះកំខ្វល់ខ្វល់តែយើងនៅខាងនេះនេះបងប្អូនយល់នៃនេះខ្ញុំណាបងប្អូនយល់មួយសិនចាំយើងនៅមានពេលទៀតចាបារ៉ាដិនថៃ because we have អង្គរវត្តចាចង់បានអំណាចបបួលបរដ្ឋធ្វើសង្គ្រាមចាកំតខ្ញុំក៏អានច្រឡំឯងចាកុំឲ្យតខ្ញុំចង់ឲ្យបងប្អូនកំតបងប្អូនថ្ងៃនេះម៉ោងនេះបងប្អូនស្ដាប់បញ្ជាការរបស់ខ្ញុំខ្ញុំស្ដាប់បញ្ជាការរបស់លោកសំស៊ីយើងស្ដាប់តគ្នាបងប្អូនអានឹងការសង្គ្រាមបើបងប្អូនអត់ស្ដាប់ខ្ញុំស្ដាប់បងខ្ញុំអត់ចង់ស្ដាប់លោកសំស៊ីធ្វើការកើតទេសង្គ្រាមធ្វើអត់កើតទេកាលណាយើងប្រជែងគ្នាធ្វើធំអត់កើតដែរសង្គ្រាមឲ្យដឹងយើងនៅក្នុងកងពលមួយចាអញ្ចឹងខ្ញុំសូមឲ្យបងប្អូនកុំចាប់អារម្មណ៍នឹងអ្នកខមមិនដែរគាត់គេថានិយាយប្រឆាំងយើងកុំខ្វល់ពីព្រោះថ្ងៃនេះយើងនិយាយតែមួយឯងយួននឹងខ្មែរប្រជាយួននឹងខ្មែរច្បាំងគ្នាបានន័យថាគណៈបកសង្គ្រោះជាតិច្បាំងជាមួយគណៈបកប្រជាជននេះគឺជាប្រជាជនខ្មែរនេះគឺជាយួនចាបើយើងងើបទាំងអស់គ្នាឈ្នះចាបានន័យថាយើងត្រូវដកសង្គ្រាមយួនចោលពីព្រោះយើងកាត់ដៃកាត់ជើងវាកុំឲ្យបោះឆ្នោតដើម្បីកុំឲ្យវាយកទឹកដីយើងអញ្ចឹងបើយើងចាញ់បានន័យថាថ្ងៃក្រោយយួនគ្រប់គ្រងអញ្ចឹងនេះគឺជាដំណាក់ឈាមចុងក្រោយអ្នកណាក៏ត្រូវតែប្រើភាសានឹងខ្ញុំចង់ឲ្យបងប្អូនប្រើភាសានឹងជាដំណាក់ឈាមខ្មែរចុងក្រោយតើបងប្អូនចង់ឲ្យដំណាក់ឈាមខ្មែរចុងក្រោយស្រក់លើទឹកដីខ្មែរឬក៏ស្រក់នៅទឹកដីផ្សេងដំណាក់ឈាមរបស់យើងមិនអាចឲ្យទៅលើទឹកដីផ្សេងទេគឺត្រូវតែស្រក់លើទឹកដីខ្មែរបងប្អូននឹងទេខ្ញុំសូមនិយាយកន្លែងនេះមួយទៀតសូមចូលសាច់រឿងពលទាហានកងទ័ពចំនួនពីដើមគេប្រើតែភាសាមួយទេឈាមដែលដាបពេញព្រះធរណីឈាមដែលដាបពេញចាផែនដីគឺសម្រាប់តែការពារ
มิตรพมกาปีจีดอัดได้เมียนจำนวนน่ะอุตตะจำนวนลูกตาลุนนอลจ้ะจากเสนาประมุขลุนนอลอัดมีได้กองตับลูกตาเสนาหมดลุนนอลท้าเชียมดาปิงแผ่นใดคือดำใบกาปีเสนาประมุขลุนนอลเลยอัดมีจังไงจ้าไอจำนวนปีดามก็จังเลยสักแผ่นใดกวาดจัดตุกครูนไอคือเจี๊ยแผ่นใดเจ้ามันกลายเป็นสักแผ่นใดแม่เน้สักแผ่นใดปีดามเกมใส่ไอสักแกไอสักแผ่นใดนู่นมาในแต่สักแผ่นใดสักนึงตักใดสักนึงจีดเจ้ามันไปจีบรถนั้นกวาดโจจะเลิกดำการสักเลิกดำการแผ่นใดโพสักกวาดคือเจี๊ยแผ่นใดกวาดกาปีแผ่นใดกวาดคือเจี๊ยตักใดจ้านี่เย่อะนะเจ้ามันไปจีบรถปีดามกวาดเลิกดำการพระองค์ในซาพระองค์คือจิตสัตว์แผ่นใดจากก้อนเติบตั้งอ๋อเกศจ่าตั้งอ๋อคือทำไมเชี่ยมดาปิงแผ่นใดคือสำหรับกาเปียเจียดยืนกาเปียตั้งใดยืนจังนิ่งชมโสมอมเปี้ยวเหนียวจากนี้ยิ่งร้องติดมันแม่นด้วยจุ่มนันหุ่นใจนี่จากโดยตาตีบังจากตาในเสือเวรจากตาสอเข่งกาเปียได้โจได้โจสอบฉบับแผ่นใดเหมือนกาเปียแต่กาเปียได้โจไดโจกองตะสลับเต้ได้เวบัดบังได้โจเวอัดอัดรูนเอวยูเร่ได้โจดาวเมาส์ตื่นโดยที่นี่ไม่ในบองบุญกองท่าไรได้โจเนี่ยหน้าก็ได้ก็กองตะสลับกาปีแผ่นใดจังยังถือกาปีแผ่นใดเจี๊ยเตหินเจี๊ยกองรีอวุธหันเจี๊ยปุ่นลีเต้าตะปลาเปี๊ยหมามัดขยมโซอมเปียวนิ้วดอกกองรีอวุธหันตึงอ่ะโซบองบุญปลาเปี๊ยตะหมามัดเชี่ยมกระเป็นแผ่นใดคือกาเปียจีดยืนเชี่ยมกระเป็นแผ่นใดคือกาเปียโปรจีดจนยืนเชี่ยมกระเป็นแผ่นใดเตยแต่กาเปียมิตรพมนี่อ่อยบานจังมันแม่นกาเปียอ่อนลงนาเทปั้นใต้บนอีเยจอมดาวทั้งไงปะไพใบตกละมีในดาวทั้งไงปมบุญนิชกาเยื่องเลยมีนสังกริมเยื่องเลยมีนกาปังขี้ปิดโปรปิดพบโลกเกิดโดกิดชอบเอาประเทศนาเติร์มโลกประเทศนากิดชอบเอาประเทศนานั้นติดเชื่อมเปลี่ยนประเทศนาจังกิดเธอไม่เก็บบังการมาภายไปตัวลาเก็บบังการดิโมกราติกดิโมกราซีลัทธิประชาธิปไตยดำใบกับเอาประเทศเกมาเชื่อมเปลี่ยนจังประเทศยังเล็กบังขี้เอาประเทศยังสั้นแต่ปีไปจังประมุ่งไม่ชกกองตับแตงอ๋อดอกขาวจังสระขาวกองตับจังโจรวมจมวยปรวัดดำใบเอ้ยนี่คือจิกุลลือมวยดันละอ่อดำใบบองโอหนังบานเคินขมังปัดประกอบบานเคินเนี่ยแดดาวตามยวนปัดประกอบบานเคินกำลังเวียท้องปะปนาต้อยปะปนาใบเยื่องเหมือนสาบขาเอาโจจมวยไปชิจุนเยื่องอัดดังตากำลังอ่อนสั้นท้องปะปนาต้อยปะปนาเลยจังมันนิคยมยกกุลลือมวยนั้นเอาก้อนตับสาบขาเอาเจ้ามาโจรวมประชาชนการได้บังโอนกองตัดสัตว์ขาเจ้านี่บังโอนตีมุ้ยนั่งคล้ายตะเกียเนี่ยดาตามหลักที่ประชาธิปไตยนั่งคล้ายตะเกียเนี่ยบานสร้างจังประเทศจีนปรากฏเชี่ยมได้บังโอนบันสร้างนั่นเลยจ้ะกล้านั่นเลยแผ่นใดคือกาเปียตักใดมุ้ยติดปุ่บังโอนขมายได้ต่อสู้ปุ่ยยังได้ต่อสู้นี่เชี่ยมได้ต่อสู้คือแบนด์เฟิตเล็กมุ้ยมันในทางคนสมบัติออกชาตีมุ้ยคือบองโอนกองเติบบองโอนปุ่นลีจากประคายในขนมประเทศละติปิเจตตะไตกองเติบมีประคายกู้จริงเกย์หายกองเติบแตงนูจากคนใจระบกัดกัดกระดาษไปกัดดักเถื่อกาบเซ็งเกย์หนึ่งสัวท้าเถื่อกองเติบเต๋บกัดเถื่อกองเติบเกย์หนึ่งเอาอะไรเริ่มบานจานจึงยืนจากเกย์จุ่มเริ่มมีในดำมีจุ่มเริ่มละอ้อจึงยืนจังกองเติบเนี่ยต่อสู้รัฐไงคือดำใบอ่อนโลกอ่อนโลกถึงเกิดเมนเทนเมียนใต้หมดทั้งไงผมบูวิชาเต้คือจะทั้งไงอ่อนโลกบ้านทูเทียบ้านเมียนบ้านบ้านโกนใจตะเรียนอเมริกันจังปวดยังต่อสู้ดำใบอ่อนโลกบ้านโลกถึงดังชิมกลางเลยแผ่นใดคือกาเปียตักใดมันแมนกาเปียนายุรัฐมนตรีเต้นี่คือจิกาปัดตังปีสมัยโบราณจังนิคยมสมอมเปียวเนี่ยดอกกองแต่ถึงอ่ะตีมวยยังสลัดขาวตีปีเยิ้งดาตามหลักติปิจิตตังไตชกบังขี้ปีโปรทั้งไงผมบุญไปชกาคือจิตทั้งไงได้ประปอนกายหรอนอบเก็บบังเมาบอกบังบอลลิบเบตเฮียนบังบอลอันเปียปอนจังบังบอลเสียกายเจ้าบังบอลอาเมียนเปียปอนเตจังเกนึงจับ
អ្នកដែលមានកំភ្លើងអ្នកអីចាមួយទៀតចាកងតបដែលដោះកៅចោលគឺល្អសម្រាប់អីគឺយើងចង់ដឹងថាខ្មាំងមានប្រមាណអ្នកយើងចង់ដឹងកម្លាំងវាបើកម្លាំងវាតិចវារត់ចោលដោយតែយើងណាកាលណាទៅច្បាំងចាតបដោយតែគ្នាហ្នឹងអ្នកណាតបតិចជាងរត់ចោលវារលើកតង្ជ័យសដោយតែគ្នាហ្នឹងខ្លាចងប់ដោយតែគ្នាហ្នឹងប៉ុន្តែបងប្អូនតើនៅជាមួយច្បល់មួយវាវាថាវាគ្នាវាច្រើនអញ្ចឹងហើយប្រជាជនខ្មែរនេះបងប្អូនគិតយ៉ាងម៉េចចង់ឲ្យគាត់ស្លាប់ទាំងភ្នែករស់ហេចង់ឲ្យគាត់មានរដ្ឋតែខ្លួនហេប្រទេសថៃទៅនៅប្រទេសគេកើតហើយក៏គេមិនឲ្យចូលសង្កេតដែរគេខ្លាចបាត់បង់ប្រទេសគេមិនមែនដូចប្រទេសយើងរាល់ថ្ងៃទេមេដឹកនាំចោលម៉ាស៊ីតមេដឹកនាំថោកទាបមេដឹកនាំក្បត់ជាតិនៅលើពិភពលោកនេះមិនដែរមានទេគឺមានតែមួយហ្នឹងឯងចាគឺហ៊ុនសែនហើយយើងទៅសង្គ្រាមនេះយើងធ្វើលទ្ធិប្រជាធិបតេយ្យនេះយើងដើរការពារទឹកដីលើកនេះគឺយើងដកតែក្រុមគ្រួសារហ៊ុនសែនទេមន្ត្រីរាជការទាំងអស់សូមស្ដាប់ឲ្យច្បាស់លោកសំស៊ីបានប្រកាសហើយគឺដកតែក្រុមគ្រួសារហ៊ុនសែនទេណាចាឥឡូវចូលសាច់រឿងទី2ខ្ញុំសូមចាក់កន្លែងនេះឲ្យបងប្អូនមើលបន្តិចណាបងប្អូនណាក៏បានឃើញអាសំណេរមួយហ្នឹងណាចាសំណេរមួយហ្នឹងក៏ថាយ៉ាងម៉េចក៏ថាថ្ងៃទី1ថ្ងៃទីអីចឹងណាចាថ្ងៃនេះក៏ថាចេះរដ្ឋបាលខេត្តបន្ទាយមានជ័យចាខេត្តអស់ហ្នឹងវានៅជាប់ទុលដែរណោះចាសូមជម្រាបជូនដំណឹងដល់ឯកឧត្តមលោកជំទាវឧត្តមសេនីយ៍នៅអង្គាលោកស្រីម្ចាស់រោងចក្រសហគ្រាសនិងបងប្អូនប្រជាពលរដ្ឋទាំងអស់ក្នុងខេត្តបន្ទាយមានជ័យឲ្យជ្រាបតាមនៅថ្ងៃទី1ខែវិច្ឆិកាវេលាម៉ោង7មានការចល័តកងទ័ពចេញពីបញ្ជាការទីទឹះទី1មិនគេចង់គាត់ចង់ show up កម្លាំងរបស់យើងចាគាត់ចង់បង្ហាញថាថ្ងៃហ្នឹងគឺជាបង្ហាញកម្លាំងទ័ពមានន័យថាទ័ពរៀបចំអីចឹងណាចាឈ្មោះទៅកាន់ស្នងការនគរបាលខេត្តដែលមានទីតាំងនៅក្នុងផ្លូវជាតិលេខ5ភូមិក្បាលស្ពានសង្កាត់ពលាក្រុងសេរីសាភ័ណ្ឌខេត្តបន្ទាយមានជ័យគឺដើម្បីចូលរួមវឹកហាត់រួមគ្នាជាមួយកម្លាំងដែលចូលជើងនៅក្នុងភូមិចាប៉ុន្តែគាត់ចង់និយាយថាកម្លាំងគាត់នឹងគឺជាកម្លាំងហាត់ទេចាគឺមិនមែនជាកម្លាំងមកកុំឲ្យយើងយល់ច្រឡំចានោះបានន័យថាយ៉ាងម៉េចបានន័យថាហ៊ុនសែនខ្លាចងាប់ប៉ុន្តែបោកចាបងប្អូនចាំមកនេះខ្ញុំសូមនិយាយម្ដងទៀតហុងកុងថ្ងៃដែរស៊ីជីងពីងគាត់បានបង្ហាញក៏អាកាយថារត់ក្រោះជាច្រើននៅជាប់នឹងអាកន្លែងបាតកម្មហុងកុង5គីឡូប៉ុន្តែគេនិយាយថាម៉េចទេគេថាវឹកហាត់ចាគេហៅថាសមហាត់ចឹងចាគេនិយាយពាក្យនឹងដូចគ្នាអញ្ចឹងភាសារបស់ហ៊ុនសានគឺនិយាយដូចគ្នានៅសំរឿងរបស់ទីក្រុងហុងកុងចាគេហៅសមយុទ្ធចានៅហុងកុងការដែលបាតកម្មខ្លាំងហ្នឹងចាគឺរត់ក្រោះចិនត្រៀបត្រាពេញអស់ចាគេប្រើពាក្យសមយុទ្ធតែអ្នកណាក៏ដឹងដែរចាគឺត្រៀមបាញ់ពេលហ្នឹងអាមេរិកាំងគាត់ប្រកាសថាម៉េចថាហ៊ានតែប៉ះប្រជាជនកុងកុងតែម្នាក់អ្នកឯងរឿងហ៎ស៊ីជីងពីងចាអ្នកឯងរឿងហ៎ស៊ីជីងពីងចាតាមអាម៉ាត់ហ្នឹងហ៎ស៊ីជីងពីងអត់ហ៊ានផ្ទុះទេចាអញ្ចឹងនិយាយទៀតហើយចាគាត់តាគាត់ដូចសំប្រយុទ្ធចាទេគាត់មិនហ៊ានហេតុអីបាននិយាយហេតុអីបាននៅហុងកុងគាត់អាស៊ីជីងពីងនិយាយថាសំប្រយុទ្ធហេតុអីទី1ហុងកុងគឺជាប្រទេសមានគេថាដើរតាមលទ្ធិប្រជាធិបតេយ្យបោះឆ្នោតអញ្ចឹងមិនអាចយកកំភ្លើងទៅបាញ់គេបានទេសម្លុតគេបានទេវាខុសច្បាប់អន្តរជាតិអញ្ចឹងប្រទេសខ្មែរយើងរត់តែខ្លាំងជាងហុងកុងទៀតពីព្រោះប្រទេសខ្មែរយើងមានលទ្ធិប្រជាធិបតេយ្យមានឌីម៉ូក្រាស៊ីមានឌីម៉ូក្រាទិកអញ្ចឹងមានន័យយ៉ាងម៉េចมันអាចអ្នកណាគេយកតបយកកំភ្លើងមកបាញ់យើងអញ្ចឹងបានន័យថាវាចោះចាញ់ហើយអញ្ចឹងមកខ្ញុំចិត្តតែយកគន្លឹះឲ្យបងប្អូនមើលយកច្បាប់ឲ្យបងប្អូនដឹងពីព្រោះនេះគឺជារឿងជាតិបើយើងដើរចាញ់គេតែមួយថ្ងៃមកចំហៀនណាយើងស្លាប់ជាតិមិនមែនស្លាប់ប្រជាជនទេស្លាប់ជាតិសាសន៍ជាតិសាសន៍ខ្មែរដាច់ពូជជាតិសាសន៍យួននឹងបន្តពូជលើទឹកដីយើងយួនវាកំពុងចង់បន្តវាសាសវានៅលើទឹកដីយើងយើងត្រូវតែកំចាត់ជាតិសាសយួនចេញពីទឹកដីយើងអញ្ចឹងបងប្អូនយល់ណាស់ក៏តើបងប្អូនអានសិនខ្ញុំចង់ឲ្យបងប្អូនធ្វើអីក៏អានសិន
កិតសិននិយាយសិនអញ្ចឹងបានបងប្អូនចូលចិត្តមកស្ដាប់នាងខ្ញុំដោយសារគាត់ចំណេះដឹងគាត់ពឹងលើនាងខ្ញុំដែរអញ្ចឹងខ្ញុំបើកតន្តិចគាត់ដើរខ្លួនឯងបានអាហ្នឹងការពួចខ្មែរឈាមខ្មែរពូកែខ្ញុំបើកច្រកតន្តិចជំនឿចិត្តខ្មែរចេះបាត់អញ្ចឹងបងប្អូនយល់ហើយណាបានន័យថាភាសានេះមិនខុសពីភាសាស៊ីជីងពីងនៅហុងកុងបានន័យថាចុះចាញ់23ដុល្លារអត់មានអ្នកណាគេមានសិទ្ធប្រើកំភ្លើងមានសិទ្ធយកកំភ្លើងមកគម្រាមបានទេខ្ញុំសូមអំពាវនាវម្ដងទៀត23ដុល្លារអត់មានអ្នកណាគេមានសិទ្ធយកកំភ្លើងមកគម្រាមប្រជាជនបាតកម្មឧទាហរណ៍នឹងអាមេរិកកាំងពេលយើងសូមបាតកម្មគេឲ្យគ្រប់ពេលតើរដ្ឋាភិបាលអាមេរិកកាំងរដ្ឋអំណាចអាមេរិកកាំងយកកំភ្លើងមកគម្រាមពេលដែលយើងដើរទេអត់ទេមានតែយកមកបើកផ្លូវប៉ុន្តែបើកផ្លូវនឹងមិនតែហ៊ានណាប៉ូលីសប៉ូលីសចរាចរណ៍ប៉ូលីសធម្មតាគឺបើកផ្លូវការពារយើងខ្លាចគ្រោះថ្នាក់អត់មានសិទ្ធយកតែហ៊ានយកមកគម្រាមបាញ់យើងនៅពេលយើងហាយបាតកម្មទេបើហ៊ានតែហាយហោះច្បាប់អន្តរជាតិភ្លាមពីប្រសាសន៍រដ្ឋអាមេរិកគឺជាមេនៃលទ្ធិប្រជាធិបតេយ្យគឺជាអូវពាណិជ្ជកម្មពិភពលោកក្រមួយរំពេចលទ្ធិប្រជាធិបតេយ្យបើដាក់ខុសក្រមួយរំពេចកំថាអ្នកឯងខ្លាំងអ្នកឯងអស្ចារ្យតែអ្នកឯងដាក់ខុសច្បាប់អ្នកឯងធ្លាក់ខ្លួនក្រអញ្ចឹងមកខ្ញុំវិលចូលប្រទេសថៃប្រទេសថៃកំពុងតែភ័យហើយប្រទេសថៃកំពុងតែថៃអស្ចារ្យថៃមានប៉ុន្តែបើថៃដាក់ខុសថៃធ្លាក់ខ្លួនក្រពីប្រទេសសម័យនេះមានន័យថាអីមិនមែនមានន័យថាឲ្យឆ្លាតទេមានដោយសារតែ connection មានដោយសារតែស្វ័យប្រវត្តិលទ្ធិប្រជាធិបតេយ្យពាណិជ្ជកម្មស្វ័យប្រវត្តិអញ្ចឹងបើអ្នកឯងអត់គោរពអ្នកឯងក្រ24ម៉ោងអ្នកអស្ចារ្យប៉ុណ្ណាអ្នកក្រ24ម៉ោងហេតុអីបានប្រទេសជប៉ុនជាប្រទេសមានពីប្រពជប៉ុនគឺជាស្ដេចលទ្ធិប្រជាធិបតេយ្យបើបងប្អូនមិនជាតសាយជឿជប៉ុនជប៉ុនអស្ចារ្យជាងគេខាងលទ្ធិប្រជាធិបតេយ្យអញ្ចឹងបានជប៉ុនមានអញ្ចឹងបើនិយាយពីរឿងលទ្ធិប្រជាធិបតេយ្យត្រូវនិយាយរឿងអ្នកមានបើនិយាយរឿងអ្នកមានគេនិយាយរឿងលទ្ធិប្រជាធិបតេយ្យបងប្អូនចង្អុលប៉ាអាមេរិកហេតុអីមានមែនទេពីព្រោះគាត់ស្ដេចលទ្ធិប្រជាធិបតេយ្យបងប្អូនស្ដេចចូលដាក់ជប៉ុនមានម្ល៉េះគាត់ស្ដេចលទ្ធិប្រជាធិបតេយ្យមានអ្នកខ្លះក៏ថាចិនមានខ្មោចបើចិនមានណាចិនបលែងដៃអាមេរិកចិនអត់ខ្វល់ចិនបលែងដៃអាមេរិកប៉កចិនក្រលហាចិនណាកំពុងភ័យអាមេរិកកាំងអត់ឲ្យមករៀនទៀតអីព្រោះមិនមែនមករៀនតោះណាមកលួចបើសិនជាយើងឆ្លាតយើងមករៀនពីគេយើងចាំបាច់លួចទៅអីមែនទេប៉ុន្តែអ្នកឯងលួចប៉ុណ្ណាក្រោយអ្នកឯងទៅវិញក៏នៅទឿក៏មនេះខ្លាចមេលទ្ធិប្រជាធិបតេយ្យអត់ខ្លាចមេខ្លាចច្បាប់ក៏មនេះខ្លាចមេអ្នកណាក៏ដោយឲ្យតែនៅក្នុងគុំនេះធួក្បាលត្រូវតែទឿអញ្ចឹងហើយបាច់ខ្ញុំថាពិភពលោកនេះមាននឹងក្រគេសំកល់លើមួយកាលណាមានអានឹងស្ដេចលទ្ធិប្រជាធិបតេយ្យអញ្ចឹងបងប្អូនយល់ថៃត្រូវតែដាក់ថយក្រោយអ្នកស្រីមួយសហួរគាត់គឺជាជើងឯកខាងលទ្ធិប្រជាធិបតេយ្យគាត់ជាកីឡាករដើរមុខគេមួយជំហានធ្វើឲ្យពិភពលោកទាំងមូលសម្លឹងប្រទេសថៃអាឡូវថៃភ័យអញ្ចឹងរដ្ឋាភិបាលអាការបដែលដឹកនាំដោយអ្នកដឹកនាំរដ្ឋាភិបាលទី1បាត់សិលឹកឆ្នោតពីប្រជាជនថៃដោយប្រជាជនហុងកុងអញ្ចឹងគឺគេបោះឆ្នោតគេយកសម្លេងដឹកនាំប្រទេសអញ្ចឹងកំពុងភ័យអគណៈបកសេរីកំពុងប្រមូលសិលឹកឆ្នោតកំពុងឲ្យប្រកាសអញ្ចឹងកំពុងភ័យអញ្ចឹងបានឲ្យកសាតបាងកកពុកភ័យចេញមកនិយាយហើយចាអានឹងហើយដែលខ្ញុំចង់ប្រាប់បងប្អូនចាប់ពីថ្ងៃនេះតទៅខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាឈប់ចាញ់មកគេបើឲ្យសិតអញ្ចឹងគេមិនហៅលទ្ធិគេហៅប្រកាអោះគេមិនហ៊ានអីបើឲ្យសិតធំអញ្ចឹងគេមិនហៅអំណាចប្រកាសិតអាមេរិកកាំងចាគឺខ្ញុំចង់និយាយថាចេះចាគេធ្វើកិច្ចការអីគេមានច្បាប់ចាបានន័យថាគេឲ្យគោរពបុគ្គលទេគេឲ្យខ្លាចបុគ្គលទេ President Trump គាត់ជា President ប៉ុន្តែបើ President Trump ខុសយើងមានសិទ្ធិដាក់ពាក្យប្តឹងគាត់បាន
ាត់ឡើងតឡាការទៀតកាលណាមានដាក់ពាក្យប្រឹងប្រេសិដិន5ត្រូវឡើងតឡាការបងប្អូនចាំអានយុវជននៅខ្មែរឈ្មោះនាងសកុនគាត់ដាក់ពាក្យប្រឹងតាហ៊ុនសែនកាត់កោះត្រង់ដាក់ពាក្យប្រឹងបាច់ចាប់យុវជនខ្មែរយើងដាក់គុកនៅព្រៃសអាហ្នឹងដាក់ខ្ញុំគាត់ថាសិទ្ធិសេរីភាពគឺជាកលការគ្រឹះចាយនៅក្នុងលទ្ធិប្រជាធិបតេយ្យនៅក្នុងពិភពលោកកាណាសិទ្ធិមានន័យថាម៉េចមានន័យគ្រប់ច្បាប់កាណាអំណាចប្រជាមានន័យម៉េចមានន័យបកលនិយមមានន័យថាមានតែអញធំជាងគេអត់មានណាធំជាងអញកុំច្រឡំឈប់បោកខ្មែរទៅអញ្ចឹងបើខ្ញុំចង់និយាយអស់អញ្ចឹងបងប្អូនខ្មែរកុំច្រឡំថ្ងៃនេះនេះខ្ញុំចង់បកស្រាយរឿងលិខិតដែលគេបានចេញបងប្អូនឃើញលិខិតអញ្ចឹងបងប្អូនភ័យថាតបគេត្រៀបត្រៀបកំចាត់យើងអញ្ចឹងហើយបាននាងខ្ញុំមិនចង់ចាក់ចេញពី Facebook ចង់នៅជាមួយបងប្អូនសារបងប្អូនជាច្រើនសូមជួយ share បានច្រើនចាការ share របស់បងប្អូនគឺជាការធ្វើបុណ្យការ share របស់បងប្អូនគឺជាការការពារជាតិការ share របស់បងប្អូនគឺជាការដើម្បីដំណាក់ឈាមយើងចុងក្រោយអាចរស់នៅលើទឹកដីយើងសារសំខាន់គឺយើងត្រូវតែរក្សាដំណាក់ឈាមរបស់យើងអញ្ចឹងអាព័ត៌មាននេះបាននៃតាហ៊ុនសែនចាញ់បានហ៊ុនសែនចាញ់ចាខ្ញុំបាននិយាយហើយ23ដុល្លារអត់មានអស់លោកក្បាលប៉ាន់ដាច់ណាហ៊ានប្រើកំភ្លើងកំរាមសម្លាប់កំទេចប្រជាប្រដ្ឋងើបទេដាច់ខាតដាច់ខាតបងប្អូនខ្ញុំក្រៅចង់ភ្នាល់មួយបងប្អូនម្ដាយរស់ស៊ីភ្នាល់មួយជីវិតនេះព្រោះខ្ញុំម្ដាយមានន័យភ្នាល់មកខ្ញុំក៏ម្ដាយមានន័យលេងលបែងណាចាខ្ញុំសពបំផុតអាលេងលបែងអាភ្នាល់ព្រោះខ្ញុំមានន័យរស់ស៊ីមានន័យកូនទៅរៀនក៏មើលកូនត្រឹមត្រូវដែរចាមិនដាច់ចោលកូនទេបានកូននេះប្រកែចាសិតតែមើលខ្ញុំប្រាប់បងប្អូន9មិថុនានេះអត់មានអ្នកណាគេຕົកទេអត់មានវាខុសច្បាប់អាឡូវខ្ញុំសួរឆ្នាំ97សម្ដេចក្រុងព្រះគាត់មានកំភ្លើងគាត់មានតបដល់ចឹងហ៊ុនសែនវាយល់ឡៃការធ្វើឲ្យគេរត់ប្រហារដោយតបរបស់ហ៊ុនសែនគាត់ចោលទៅសម្ដេចក្រុងព្រះវិញថាសម្ដេចក្រុងព្រះទេតបទាំងនោះមិនមែនគាត់ទេហេតុអីបានសម្ដេចក្រុងព្រះប្រើតបនោះបានន័យថា7មិថុនាហ៊ុនសែនមិនអាចប្រើតបមិនអាចប្រើគំរាមអញ្ចឹងសូមមកបោកខ្មែរមកជាបន្តនៅស្រុកថៃមកស្រុកខ្មែរជាបន្តសង្គ្រាមនៅស្រុកខ្មែរលទ្ធិប្រជាធិបតេយ្យយើងកំពុងតែច្បាំងយកគឺនៅស្រុកខ្មែរមិនមែននៅស្រុកថៃអញ្ចឹងមកឲ្យច្រើនចាំតែដល់ថ្ងៃបងប្អូនបើកច្រកបបលោកសំស៊ីចូលអានឹងគឺជាគន្លឹះដ៏អស្ចារ្យហេតុអីបានហ៊ុនសែនស្អប់ខ្ញុំម្ល៉េះគាត់ជួលមនុស្សមានតាំងក្រសួងមហាផ្ទៃដ៏ច្រើនមានតាំងពីជំទាវពីព្រោះខ្ញុំប្រាប់បងប្អូនខ្ញុំគឺជាគន្លឹះគេខ្លាចមិនមែនខ្លាចគេឡើងទេខ្លាចខួរក្បាលរបស់គេឡើងគេខ្លាចអីវិញខ្លាចការរៀនសូត្រពីក្រៅរបស់គេឡើងគេឡើងបាននិយាយហើយនៅខាងក្រៅរបស់គេឡើងគឺមានប្រតិចាស់ដ៏អស្ចារ្យអស្ចារ្យនៅពីក្រៅអញ្ចឹងគេខ្លាចអាហ្នឹងមិនមែនខ្លាចគេឡើងទេគឺខ្លាចការរៀនសូត្រអញ្ចឹងសូមបងប្អូនជួយ share បានច្រើនខ្ញុំចង់ប្រាប់បងប្អូនថាហេតុអីមកខ្ញុំឲ្យបងប្អូនចូលក្នុងប្រទេសថៃឧទាហរណ៍តាខ្មែរយើងនៅស្រុកខ្មែរក្តៅខ្មែរនៅប្រទេសគេក្តៅនៅស្រុកថៃ easy ធម្មតាព្រោះថៃអត់មានសិទ្ធចាប់ទេឥឡូវលទ្ធិប្រជាធិបតេយ្យវាប្រកាសទូលំទូលាយអញ្ចឹងថៃហត់តអត់មានសិទ្ធចាប់អញ្ចឹងអ្វីដែលយើងចង់បានបើកច្រកគឺស្រុកខ្មែរអ្នកណាគេទៅបញ្ជាថៃបើកច្រកមកប្រទេសគេគេបើកធម្មតាតាប្រទេសគេគេមកថាអីទេចេញចូលគេចេញទៅចាប៉ុន្តែអ្វីដែលយើងព្រួយបារម្ភគឺច្រកនៅក្នុងខ្មែរអញ្ចឹងសូមចូលស្រុកខ្មែរជាបន្តចូលឲ្យបានច្រើនកាលណាឈ្នះកាន់តែខ្លាំងបើបងប្អូនខ្មែរនៅស្រុកថៃចូលកាន់តែច្រើនបានន័យថាសង្គ្រាមនេះមិនតន់ដល់ថ្ងៃឈ្នះបាត់អានឹងគឺជាកន្លឹះខ្ញុំអត់តន់និយាយដល់ម៉ោងនេះថ្ងៃនេះខ្ញុំនឹងប្រកាសឲ្យបងប្អូនខ្មែរទាំងអស់ចូលស្រុកខ្មែរខ្ញុំដឹងអ្នកស្រុកគេក៏មានសិទ្ធចូលស្រុកខ្មែរច្រើនដែរបើយើងកុំឲ្យនិយាយចាពីព្រោះចាកន្លែងខ្លះយើងទុកឲ្យគាត់សិនចាបើឆ្លាតគឺត្រូវចូលតាមស្រុកខ្មែរមុនចូលនៅក្នុងស្រុកខ្មែរទាំងអស់ពីព្រោះហេតុការនៅស្រុកខ្មែរទេមាននៅស្រុកថៃអញ្ចឹងគាត់ណបើកច្រកបាប់លោកសំស៊ីមកតែម្នាក់បាទពីព្រោះតាមទុនដែរគឺនៅយើងលោកសំស៊ីអត់អាចមានការហេតុការនៅស្រុកថៃឧទាហរណ៍តាឥឡូវយើងឧទាហរណ៍មួយលោកសំស៊ីក្រៅជនជាតិខ្មែរណាក្រៅជនជាតិបាត់ណាក្រៅឲ្យតែនៅក្នុងទឹកដីថៃអត់មានហេតុការចម្លែកដាច់ខាតបើមានថៃជាអ្នកទទួលខុសត្រូវបើមានថៃជាអ្នក
មានន័យថាគាត់ទទួលកាត់ហើយបើជាប្រទេសគាត់អញ្ចឹងកំភៃភៃច្រកបើច្រកអញ្ចឹងមកមុនយល់នៃនេះខ្ញុំច្រកទី1ឥឡូវខ្ញុំសូមនិយាយលិខិតនៅអាសិនសេហើយអ្នកមីងចាម្ដងនេះបើយើងបានជោគជ័យមិនមែនជោគជ័យធម្មតាយើងបានទឹកដីរបស់យើងហើយយើងមានបានគ្រប់គ្នាហើយយើងមិនបាច់ទៅស្មាតោះចាខ្លាចទៅជាជនអាណាថាតទៅទៀតទេហើយយើងទាំងអស់គ្នាមែងខ្លាចជាអ្នកសេចំការសមិសមុខសមាយគឺខ្លាចជាមីលីណែច្រើនចាខ្លាចជាមីលីណែទាំងអស់គ្នាខ្លាចជាសថៃចាគឺជាថ្ងៃសោកនាដកម្មរបស់យួននឹងចិនចាអូខេឥឡូវខ្ញុំសូមចូលបន្តសាច់រឿងនេះបន្តិចដើម្បីកុំឲ្យបងប្អូនភ័យចាខ្ញុំជឿជាតាបងប្អូនតាមស្រាប់ខ្ញុំគាត់លេងភ័យតែមិនមែនខ្ញុំធ្វើឲ្យគាត់សប្បាយចិត្តទេគឺខ្ញុំនិយាយពីហេតុពីផលពីសេចក្តីផ្ដើមនៃច្បាប់អញ្ចឹងសម្បត្តិនេះបកស្រាយមកថាគាត់ធ្វើសំប្រយុទ្ធខ្ញុំបានប្រាប់ឲ្យថាហ៊ុនសែនចាញ់ហ៊ុនសែនចាញ់តាំងពីថ្ងៃរំលីសង្គ្រោះជាតិចាខ្ញុំអានភាសាអង់គ្លេសបងប្អូនស្ដាប់ណាចាហ៊ុនសែន is ចា absolute in democratic battle ចាមានន័យថាហ៊ុនសែនគាត់ចាញ់ចាតាំងពីថ្ងៃដែលគាត់រំលីសង្គ្រោះជាតិហើយបានន័យថាហ៊ុនសែនគាត់លែងមានសម្លេងមកប្រឡងជាមួយយើងហើយចាហ៊ុនសែន is absolute in democratic ចា battleតាមមានន័យថាគាត់អត់មានពេលការប្រជុំប្រកួតប្រជែងទៀតទេអត់មានពេលវេលាមកតវ៉ាយើងទៀតទេអញ្ចឹង9វិច្ឆិកាហ៊ុនសែនគាត់អត់មានផ្លូវតវ៉ាអត់មានផ្លូវប្រកួតប្រជែងអររលេងតាំងពីថ្ងៃដែលគាត់រំលីសង្គ្រោះជាតិនេះគឺជាភាសាមួយដែលស្រួលបំផុតដែលសហរដ្ឋអាមេរិកក៏និយាយជប៉ុនក៏និយាយចាហ៊ុនសែន is a loser ចាមានន័យថាហ៊ុនសែនគឺជាជនបរាជ័យចា he is a loserចាំបងប្អូនយល់ណីណាចាហ៊ុនសែន is absolute ចា in democratic battle ចាហ៊ុនសែនគឺជាជនមិនអាចកែតវ៉ាទៀតបានទេគឺជាជនដែលគេថា game is over បានតែសម្លេងគាត់វាលែងមានគេឈប់យកមកប្រើចាគាត់ចាញ់បាច់ that's why they call he is a loser ចាយល់ណាអញ្ចឹងបានន័យថាមកបានន័យថាសម្បត្តិនេះក្រំតែជាសម្បត្តិសមយុទ្ធសមយុទ្ធចាធម្មតាតែអាខ្មាំងចាវាចង់ធ្វើអីយើងតែវាអត់ហ៊ានព្រោះច្បាប់គឺច្បាប់បងប្អូនចាំចាពាសាហ្នឹងអត់ត្រូវធ្វើសមយុទ្ធទេហ៊ុនសែនបងប្អូនចាំបានទេប្រហែលកន្លះខែមុនតាទាបាញ់ហ៊ុនសែនណេតសវឿនចាគឺមេតបផ្សេងផ្សេងនិយាយថាម៉េចកំតិចកំតិចកំតិចឲ្យតែសំរងស៊ីទៅកំតិចកំតិចឥឡូវអាភិសាហ្នឹងវាធ្លាយពេញអឺរ៉ុបអស់ហើយធ្លាយពេញអាមេរិកអស់ហើយធ្លាយពេញប្រទេសផ្សេងផ្សេងទៀតហើយអាហ្នឹងឥឡូវស្ងាត់ជ្រាបកំតិចទៀតទៅកំតិចទៀតទៅចូលគុក ICC អ្នកណាក៏ដោយឲ្យតែប្រាវុធចូលគុក ICC ប្រទេសយើងមានច្បាប់បើប្រទេសយើងមានច្បាប់អាហ្នឹងយើងដាក់ពាក្យប្រឹងវារៀងយូរបន្តិចវានៅតែគេរើឲ្យយើងគេនៅតែសាយជ្រើរៀងបញ្ជូបងប្អូនចាំមកនេះចំណងខ្មែរក្រហមចំណងខ្មែរក្រហមមកវាយូរតែឥឡូវអត់យូរទេអត់យូរទេបើមានច្បាប់ដូចព្រះវិហារចឹងមានច្បាប់ថៃរត់បាត់មានច្បាប់គេរត់បាត់ហើយយើងរត់ឆ្ងាយមានច្បាប់អញ្ចឹងបានគេដាក់ពាក្យថាសមប្រយុទ្ធនោះបានន័យថាម៉េចគេចាញ់ហើយគេចាញ់ហើយខ្ញុំបាននិយាយឲ្យបងប្អូនជិះច្រើនម្ដងហើយម្ដងទៀតបើយើងអត់មាន23ដុល្លារអាហ្នឹងគេនៅតែຕົកពេលសាយជ្រៅយើងគេនៅតែຕົកពេលរកខុសត្រូវយើងនេះប៉ុន្តែយើងមាន23ដុល្លារនេះយើងឈ្នះដាច់ឈ្នះត្រង់ណាអ្នកណាចេញអាវុធណានោះគេចាប់ទៅ ICC អញ្ចឹងមកខ្ញុំសុំនិយាយបកស្រាយមួយទៀតចុះធៀបដូចហ៊ុនសែនគាត់ចង់ប្រាវុធមែនទេខ្ញុំនិយាយបងប្អូនអត់ដឹងពីសាច់រឿងរបស់លោកម៉ាកូចាគាត់គឺជាប្រធានាធិបតីហ្វីលីពីនចានៅឆ្នាំចាណាបងប្អូននៅស្រាប់ហើយគឺសហរដ្ឋអាមេរិក89ហ្នឹងចាគឺអាមេរិកហ្នឹងចូលចាប់លោកម៉ាកូចាគឺពលរដ្ឋគេ power people ហ្នឹងមានន័យថាអំណាចពលរដ្ឋចាងើបតែប៉ុន្តែបងប្អូនមានដឹងទេម៉ាកូមិនមានអាក្រក់ប្រមាណនេះគាត់ប្រកាសគាត់មិនបានលក់ទឹកដីហ្វីលីពីននេះប៉ុន្តែគាត់ប្រកាសដំបូងគាត់ធ្វើការអាមេរិកដែរម៉ាកូធ្វើការអាមេរិកប៉ុន្តែអាមេរិកប្រកាសកុំឲ្យប្រកាសបជាប្រដ្ឋគាត់កុំឲ្យគាត់ប្រកាសម៉ាកូអត់ស្ដាប់ម៉ាកូអត់ស្ដាប់ប្រជាប្រដ្ឋអត់ស្ដាប់អាមេរិកាំង
ឲ្យម៉ាកូគោរពសិទ្ធិមនុស្សអាមេរិកបញ្ជាឲ្យម៉ាកូហ្នឹងដើរតាមលទ្ធិប្រជាតបតៃពីព្រោះម៉ាកូគឺជាមនុស្សរបស់អាមេរិកដែរណែឲ្យឆ្កប់ប្រវត្តិចឹងបន្តែមើលខ្ញុំមិនចង់និយាយចង់ក្រោយខ្ញុំប្រាប់ឲ្យនៅលើពិភពលោកនេះអ្នកឯងអ្នកឯងមិនគោរពសិទ្ធិមនុស្សអ្នកណាជាអ្នកចាប់មុនគេគឺសហរដ្ឋអាមេរិកអញ្ចឹងម៉ាកូអ្នកណាជាអ្នកចាប់គឺសហរដ្ឋអាមេរិកយកកប៉ាល់ចាប់ម៉ាកូទៅម៉ាកូស្លាប់នៅណានៅហាវ៉ៃម៉ាកូអាចទៅណាបានទេគឺនៅចាប់គុកនៅក្នុងហាវ៉ៃគុកអាមេរិកគេមានគុករបស់គេសាគឺអាចទៅណាបានគឺនៅតែប្លង់នៅអញ្ចឹងហើយបាទខ្ញុំថា9វិជ្ជការជនជាតិខ្មែរងើបបើហ៊ុនសែនហ៊ានតបខ្មែរអាមេរិកនឹងដាក់កប៉ាល់ចាប់ហ៊ុនសែនអូតូម៉ាទិកហើយប្រទេសលទ្ធិប្រជាធិបតេយ្យគេគ្រប់គ្រងអូតូម៉ាទិកលទ្ធិប្រជាធិបតេយ្យគឺស្វ័យប្រវត្តិគឺដូចជាដៃឆក់ស្វ័យប្រវត្តិមិនបាច់ហៅទេគឺស្វ័យចូលគ្នាតែម្ដងមិនមើលទៅរំលីសង្គ្រោះជាតិទេប្រទេសជាច្រើនគេមានដាសួរឯណាវាស្វ័យប្រវត្តិអញ្ចឹងបានគេថាកណ្ណាគេនិយាយរឿងលទ្ធិប្រជាធិបតេយ្យគេនិយាយរឿងបងប្អូនកាន់យើងបងប្អូនវាជាស្វ័យប្រវត្តិវាជាអូតូម៉ាទិកវាជាអូតូម៉ាទិកអញ្ចឹងមកខ្ញុំប្រាប់បងប្អូនថា23ដុល្លារនេះស្អាតឈ្នះដាច់បើបងប្អូនមិនងើបយើងចាំស្លាប់បើបងប្អូនមិនងើបយើងបោះទឹកដីនឹងឲ្យយួនតែបើយើងងើបឈ្នះដាច់ច្បាប់ការពារបងប្អូនរួចហើយអញ្ចឹងខ្ញុំសូមសម្គាល់ទីនេះមានន័យថាយ៉ាងម៉េចតបគេរៀងនឹងគឺគេធ្វើសំប្រយុទ្ធគេធ្វើសំប្រយុទ្ធនោះមកន័យថាគេចាញ់ប៉ុន្តែបងប្អូននៅការក្រុងឮតែដាក់រុកនោះដោយសារយើងអត់ទាន់ចេះភាសាអត់ទាន់ចេះច្បាប់លទ្ធិប្រជាធិបតេយ្យប្រជាជនហុងកុងងើបបដកម្មអ្នកណាគេដាក់តបសំប្រយុទ្ធស៊ីជីងពីងទៅរៀបសរដ្ឋក្រុងវាប្រកាសពិភពលោកឡើងសំប្រយុទ្ធពេលប្រុសហុងកុងគេដឹកនាំដោយបោះឆ្នោតគេមានសិទ្ធិស្វ័យយ័តរើសមេដឹកនាំត្រឹមត្រូវអញ្ចឹងអត់អាចរំលោភហុងកុងបានទេអត់អាចបាញ់ហុងកុងបានទេអញ្ចឹងប្រើភាសាសំប្រយុទ្ធឥឡូវប្រើភាសាសំប្រយុទ្ធទៀតហ្នឹងបានន័យថាម៉េចខ្លាចច្បាប់ខ្លាចច្បាប់ណាបងប្អូនហ៊ុនសែនកំពុងតែចរចាជាមួយយួនហ៊ុនម៉ាណែតកំពុងចរចាជាមួយយួនពេលប្រឹងនេះពាក់ព័ន្ធមួយយួនបើចាប់ហ៊ុនសែនបើហ៊ុនសែនប្រើកំភ្លើងវាប៉ះនឹងជនជាតិយួនពីប្រុសអ្នកណាក៏ដឹងដែរក៏ត្រង់ឲ្យតយូនដែនសមុទ្រឲ្យតយូនប្រជាជនយួនចរចានោះបានន័យថាប្រទេសយើងគ្រប់គ្រងដោយសារយួនបើហ៊ុនសែនហ៊ានតប៉ះអាហ្នឹងវាពាក់ព័ន្ធដល់យួនច្បាប់វាបន្តទៀតអញ្ចឹងមកខ្ញុំចង់ប្រាប់ជនជាតិខ្មែរឲ្យងើបងើបម្ដងនេះងើបដោយបង្ហាញឆាអន្តរជាតិថាមិនមែនឬគេថាមិនមែនពាក្យចាមរាមទេគឺជីវិតខ្មែរប៉ិតគឺអ្នកដឹកនាំរបស់សំស៊ីប៉ិតគឺកម្លាំងបរិបត្តិបង្ហាញឆាអន្តរជាតិថាយើងទាំងអស់គ្នារៀនលទ្ធិប្រជាធិបតេយ្យចេះហើយយើងចេះសិទ្ធិមនុស្សហើយយើងកំពុងតែអនុវត្តនៅលើផ្លូវអំណាចបរិបត្តិ you are way through the street ប្រើសំឡេងរបស់យើងកន្លងមកយើងប្តឹងហ៊ុនសែនហ៊ុនសែនប្អប់យើងប្តឹងហ៊ុនសែនមិនអោយសំឡេងរបស់យើងនេះអោយពិភពលោកដឹងទេអញ្ចឹងម៉ោងនេះថ្ងៃនេះយើងប្រើជីវិតប៉ិតសំឡេងប៉ិតអំណាចប៉ិតទៅលើផ្លូវប្តឹងទៅអង្គការសហប្រជាជាតិកន្លងមកបងប្អូនមើលដាក់ពាក្យប្តឹងទៅតសានចាប់ដាក់គុកតសានបើបចោលអាហ្នឹងដែលខ្ញុំចង់ប្រាប់បងប្អូនអញ្ចឹង9វិជ្ជាសូមជន់ចិត្តខ្មាច់ទាំងអស់មិនមែនងើបដោយសារសង្គ្រោះជាទេគឺងើបសង្គ្រោះប្រទេសជាតិយើងសង្គ្រោះផែនដីយើងសង្គ្រោះជីវភាពយើងដេញយួនឆ្លៀនពៀនដេញចិនឆ្លៀនពៀនបើមិនយកច្បាប់មកប្រើប្រទេសយួនចិនវានឹងលេបទឹកដីរបស់យើងអញ្ចឹងលោកសំរងសីក្រាន់តែជាតំណាងជាមេតបជាសត្វស្ដេចរបស់តោដឹកនាំយើងទាំងអស់គ្នាដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យឲ្យពិភពលោកមើលថាខ្មែរមានតែមួយបកទេគឺពលរដ្ឋខ្មែរនិងមេដឹកនាំពេលហ្នឹងអំណាចពិភពលោកគេប្រកាសថាម៉េច
គេថាខ្មែរមានតែមួយទេគឺអំណាចពលរដ្ឋខ្មែរតែមួយបន្ទាប់មកគឺអ្នកដឹកនាំគឺគណៈបកសង្គ្រោះជាតិដឹកនាំដោយលោកប្រធានស្ដីស្អីអញ្ចឹងមានណាមិនគេប្រកាសថាម៉េចលោកសមស៊ីគឺជានាយករដ្ឋមន្ត្រីបណ្ដាអាសន្នអានឹងហើយដែលពិភពលោកជួយបានអូគេចង់ជួយយើងពីព្រោះគេចង់ឲ្យយើងប្រើកម្លាំងតែមួយសម្លេងតែមួយអានឹងរាល់ថ្ងៃគឺយើងឈ្នះរសាអីអញ្ចឹងយើងឈ្នះរសានេះពលរដ្ឋខ្មែរងើបទាំងអស់គ្នាបញ្ជាក់ទៅពិភពលោកថាម៉េចមានតែមួយក្រុមទេគឺត្រូវការមេដឹកនាំតែមួយទេគឺសង្គ្រោះជាតិប៉ែនឹងពិភពលោកសម្រេចគាត់សម្រេចដោយសារតែប្រជាជនគឺជាសាក់សីដ៏ស្រើនលទ្ធិប្រជាតន្ត្រីអំណាចពលរដ្ឋរើសអ្នកដឹកនាំអញ្ចឹងប្រជាពលរដ្ឋខ្មែរងើបថ្ងៃនោះគឺរើសអ្នកដឹកនាំហើយអញ្ចឹងពិភពលោកនឹងប្រកាសថាគណៈបកសង្គ្រោះជាតិគឺជាគណៈបកដឹកនាំនាយករដ្ឋមន្ត្រីបណ្ដាអាសន្នដឹកនាំប្រទេសបណ្ដាអាសន្នអានឹងខ្ញុំបញ្ជាក់អស់ណាចាកណ្ដាស្នាមនេះអត់មានបានជាក់ថាប្រជ័យប្រជ័យច្បាប់ណាបងប្អូននេះមិនមែនជារឿងលេងសើចទេពិភពលោកណាប្រទេសទាំងនោះអត់តន់ងាប់បាត់ទេប្រទេសទាំងនោះរឹងមាំណាប្រទេសទាំងនេះនៅរឹងពេញនៅលើពិភពលោកតើមានអ្នកណាគេហ៊ានរំលោភនេះពីព្រោះប្រទេសទាំងនោះទាំងអត់ដំក្រុមប្រឹក្សានាយកាពិសេសក៏នៅស្រុកខ្មែរដែរការិយាល័យអញ្ចឹងអត់មានអ្នកណាគេរំលោភបានទេនៅពេញស្រុកខ្មែរទាំងអស់ទូទាំងអស់នេះអញ្ចឹងសូមពលរដ្ឋខ្មែរតស៊ូងើបឈរកំភៃកំប្រួយមានប្រទេសជាច្រើនអមយើងមានច្បាប់មើលយើងមានពិភពលោកនៅជាមួយយើងចា បងឡាងពួកនេះពួកគេត្រៀមធ្វើប្រងនិងដំបងតែខ្ញុំសុំចូលកន្លែងនឹងមួយទៀតចាឥឡូវបងប្អូនចូលណាចាខ្ញុំចង់បកស្រាយភាសានឹងបានន័យថាគេបរាជ័យបានន័យថាហ៊ុនសែនបរាជ័យបងប្អូនចាំមើលកាលណានៅលើពិភពលោកខ្ញុំនិយាយមួយនៅលើពិភពលោកកាលណាគេនិយាយរឿងច្បាប់លទ្ធិប្រជាធិបតេយ្យប្រជាជនងើបតវ៉ាបាតកម្មកងតាប់ទាំងអស់ចាគឺអត់មានសិទ្ធិមកគម្រាមទេបងប្អូនចាំបាននៅប្រទេសថៃចាប្រទេសថៃគាត់មិនងើបតវ៉ាពីព្រោះជំនាន់នោះវាប៉នេះប៉នោះវាដូចថាងើបសម្បាមដៃណាកងតាប់ងើបមកឈូឆ្កឹងឈូឆ្កឹងឈូឆ្កឹងចាថៃគាត់ក្លាណាព្រោះប្រជាជនដែលនៅក្នុងលទ្ធិប្រជាតាមថៃគាត់ខ្លាំងជាងយើងទៀតណាចាឈូឆ្កឹងចាអ្នកខ្លះទៅទាត់មុខទៅឲ្យកងតាប់ទៀតអត់ហ៊ានទេកងតាប់ហ៊ានកំរើកទេបានមកត្រឹមឈូឆ្កឹងទេប៉ុន្តែនឹងកងតាប់គេក៏កងតាប់ការពារជាតិប៉ុន្តែយើងអត់ទេណាកងតាប់ការពាររបស់ប្រជាអញ្ចឹងមកខ្ញុំចង់ឲ្យកងតាប់ដោះខោចេញដើម្បីអីទី1យើងចង់បានការប្រជាជ័យរបស់ហ៊ុនសែនកាលណាកងតាប់ចេញពីពួកគាត់គ្នាគាត់តិចដល់គ្នាគាត់តិចគាត់ភ័យណាអាហ្នឹងយើងឈ្នះទី1បាទធ្វើសង្គ្រាមទៅឆ្លាតទៅប្រទេសណាក៏ដូចប្រទេសអាមេរិកហេតុអីមិនអស់ចាខ្ញុំប្រាប់កូនលើបងប្អូនហើយអាមេរិកពូកែស្រេចសេដ្ឋកិច្ចអាមេរិកគាត់បើកប្រទេសកិតទាំងមូលគាត់បង្កើតអ្នកចេះគាត់បញ្ជូនឲ្យសាលារៀននឹងគរៀនល្អបង្កើតអ្នកចេះអត់តែទៅក្រាន់ទេគាត់ដើរទិញអ្នកចេះចូលអាហ្នឹងគេឆ្លាតប្រទេសមួយអង្គអាចប្រទេសមួយអស្ចារ្យប្រទេសមួយស្រេចសេដ្ឋកិច្ចស្រេចអាវុធស្រេចអីទាំងអស់ទិញអ្នកចេះចូលមានន័យថាគេដឹកនាំដឹកកុនលឹះដឹកនាំដឹកខួរក្បាលអញ្ចឹងយើងត្រូវប្រើខួរក្បាលមិនមែនខ្មែរយើងអត់ចេះទេចេះសូម្បីតែខ្ញុំជាស្ត្រីក៏អាចចេះបានរឿងអីខ្មែរទាំងអស់មិនចេះខ្ញុំប្រាប់បងប្អូនកេកឡាងចេះប៉ុណ្្នឹងមានគេចេះជាងកេកឡាងមិនលៀនដងចាចេះច្រើនខ្ញុំឮបងប្អូនខ្មែរនៅក្នុងស្រុកទាំងអស់ក៏ថាក៏ត្រៀមទាំងអស់ពីព្រោះហេតុអីក៏តានេះមិនមែនជារឿងសង្គ្រោះជាតិនិងគណៈបព្វជិជនទេនេះគឺជារឿងទឹកដីនេះគឺជារឿងអីគេចាមានន័យថាសត្វសេរីភាពនេះគឺជារឿងអីចាគឺមានន័យជីវភាពនេះគឺជារឿងអីជារឿងដឹកនាំប្រទេសដើម្បីការពារពលរដ្ឋរដ្ឋថ្ងៃអត់បានការពារពលរដ្ឋទេអត់មានបង្កាត់ការចេះដឹងឲ្យពលរដ្ឋទេខានតែដើរចេះគ្នាខានតែអ្នកសិល្បៈសូអាប់សូអាប់ក្រៅពីនឹងប្រជាជនអង្គុយចាំមើលប្រទេសគេអ្នករៀនសូត្រនៅស្រុកគេបកកាយគ្រប់បែបយ៉ាងចាស់គេដែកទឹកខ្វល់រឿងអ្នកសិល្បៈទេពីព្រោះការកសាងប្រទេសទាំងមូលគឺចេញពីកន្លែងរៀនមិនមែនចេញពីកន្លែងសិល្បៈទេ
គ្រាន់តែគេមានខាងពេកទៅគេទៅសบายបន្តិចទៅប៉ុន្តែទៅខ្ញុំនិយាយចឹងប៉ុន្តែគេគេផេអធិនសិនគេចាប់អារម្មណ៍រឿងការរៀនរៀនសូត្រមហាវិទ្យាល័យសកលវិទ្យាល័យសាលារៀនប៉ុន្តែខ្មែរយើងចូលមកគ្នាមកក្រមនឹងធ្វើម៉េចវាយកអាពួកសិល្បៈវាឲ្យលុយទៅដើម្បីអីដើម្បីកុំឲ្យប្រទេសជាតិយើងនឹងកុំឲ្យប្រជាជនយើងចាប់អារម្មណ៍រឿងរៀនសូត្រចាបងប្អូនគិតមើលមកអ្នកសិល្បៈឆ្លុះគីចឹង 50k 800k អានអើគឺជាការកំតិចគឺជាការសម្លាប់ជាតិសម្លាប់ជាតិគេដឹកនាំចឹងចាំមកខ្ញុំចាស់ទំព័រ Facebook បើយើងជាអ្នកសង្គ្រោះជាតិកំដាជេរគេត្រូវនិយាយពីរៀនសូត្រពីច្បាប់កំដាបោកលុយគេអានឹងគឺជារនុករបស់ចារកម្មយន្តចាំមកខ្ញុំចេញមកនិយាយបងប្អូនជាច្រើនគាត់បានឃ្លាច្រើនអ្នកដែលប្រកែកចេះប្រកាសចេះអីចាស់គេឈប់មើលដែរអាហ្នឹងខ្ញុំអាចធ្វើបានខ្ញុំអាចធ្វើបានមួយបានជោគជ័យមួយចាស់ខ្មាំងវាបរាជ័យដល់ច្រើនអញ្ចឹងយើងចូលសាច់រឿងមួយទៀតណាចាស់ខ្ញុំសូមចូលសាច់រឿងមួយទៀតអញ្ចឹងបងប្អូនយល់ទេណាបានន័យថាកណ្ដាលនេះបញ្ជាក់ថាហ៊ុនសែនបរាជ័យហើយมันអាចបញ្ចេញទៅទេបើបញ្ចេញខុសច្បាប់អាហ្នឹងមានអីមកច្បាប់ណាបងឯងបញ្ចេញតបអ្នកឯងមិនខុសពីសម្ដេចក្រុងព្រះបង្កាត់តោ30ឆ្នាំទៅប៉ុន្តែរឿងនេះមិនមែនជារឿងយើងពិភពលោកពីព្រោះហ៊ុនសែនមានតោស្រាប់ចាហ៊ុនសែនខ្មែរគេថាម៉េចអេអាមេរិកកាំងប្រទេសជាច្រើនគេដាក់ឈ្មោះហ៊ុនសែនថាម៉េចអេហ៊ុនសែនអ៊ីអាប់សូលូតអ៊ីនឌីម៉ូក្រាទិកបាតូចាបារោមានអីម៉េចមានន័យថាហ៊ុនសែនគេលេងយកកាត់មកប្រាយសំឡេងរបស់ហ៊ុនសែនមិនអាចប្រកួតបានទេHe is a loser. តាំងពីថ្ងៃដែលគាត់រំលាយសង្គ្រោះជាតិអញ្ចឹងអាឡរ៉ាថ្ងៃដែលគាត់តែងថាគាត់ជានាយករដ្ឋមន្ត្រីចាគាត់បោះឆ្នោតស្រាប់ចាប់ Nobody count បានន័យថាប្រទេសគេក៏អត់មានរាប់ទេគេរាប់ថ្ងៃដែលគាត់រំលាយសង្គ្រោះជាតិអញ្ចឹងគាត់ he is a loser. ចាគាត់ប្រាជ័យបាត់ហើយគាត់គេហៅថាសតវត្សនេះវាលែងមានឈ្មោះគាត់ហើយនៅតែថ្ងៃចាប់គាត់បំពេញឆ្កាយើងងើបចាប់គាត់ពីព្រោះប្រទេសមួយมันអាចឲ្យជនក្បត់ជាតិមួយมันអាចឲ្យជនរំលោភសិទ្ធិមនុស្សមួយมันអាចឲ្យជនរំលីលទ្ធិប្រជាតបតៃមួយរស់ស្រួលទេអញ្ចឹងប្រមូលមេឆ្កាយើងងើបចាប់ហ៊ុនសែនទៅកាត់ទោស ICC នេះជារឿងរបស់អន្តរជាតិនេះគឺជារឿងរបស់រំលោភ23ដុល្លារព្រោះហ៊ុនសែនគាត់អ្នកសង្ហេมันអាចសង្ហេឲ្យរំលោភបានទេអញ្ចឹងគាត់ត្រូវតែទៅកាត់ទោសនៅអន្តរជាតិអញ្ចឹងយើងងើប6វិច្ឆិកាបងប្អូនដឹងថាអន្តរជាតិកាលណាចាប់អ្នកទោសកាត់ទោសលុយរបស់ហ៊ុនសែនសុទ្ធតែខុសច្បាប់អញ្ចឹង1ដុល្លារគាត់នៅដែរអន្តរជាតិអត់មានស៊ីសណូកទេ1ដុល្លាររាល់អាមេរិកាទាំងអស់លុយបាត់អស់បងប្អូនទៅសាប់រាល់អាមេរិកាសដាំហ៊ុនសែនអាការ៉ាវីអូលីងលុយអូលីង1ដុល្លារគាត់នៅដែរអូលីងអូលីងខ្ញុំសូមជំរាបម្ដងទៀតបំពេញមិនឆ្កាយើងចំណេញច្រើនណាស់ចាប់ពីពេលនោះតទៅបងប្អូនចាំមើលអត់មានអាចបញ្ចេញកងកម្លាំងមកកំទេចខ្មែរបើបញ្ចេញគេចាប់ភ្លាមចាហ៊ុនសែនអោយអួតលើចូលសាច់រឿងមួយទៀតខ្ញុំសូមនិយាយរឿងនេះមួយសំខាន់បន្តិចបងប្អូនចាំបានខ្ញុំឃើញគេបង្ហោះរូបហ្នឹងណាចាគាត់ខ្ញុំសង្ស័យតែរូបហ្នឹងរូបចាស់ផងខ្ញុំក៏មិនដឹងរូបថ្មីរូបចាស់បងប្អូនចាំបានឯងការរូបចាស់អានៅស្ពាននេះអូចាគាត់មិនដាក់ក្នុងអាស្អីគេអាដបងដបងក្នុងថង់ស្អីរបៀបរៀបលៀកពាក់ហ្នឹងគឺចាស់ពួកសន្តិសុខហ្នឹងចាខ្ញុំមិនដឹងតែរូបចាស់រូបថ្មីទេចាជួនកាលខ្លួនគាត់ចង់ល្បីពេកចាគាត់មានការចេះដឹងទៀតចាដូចចឹងគាត់គាត់ចាញ់បោកពួកហ៊ុនសែនចាអញ្ចឹងក៏គាត់សូអាប់នៅក្នុងរូបនឹងតាមការប៉ັດខ្ញុំមិនដឹងថារូបនឹងរូបថ្មីប៉ុន្តែខ្ញុំចាំបានថាការស្ពាននេះហ្នឹងចាពួកនឹងក៏យកអាថងហ្នឹងដាក់សក់ដបងខ្មៅដបងដៃអញ្ចឹងប្រជាជនចាប់ឲ្យវាយពួកអសន្តិសុខចង់ងាប់ហ្នឹងបានចាប់គណៈបកសង្គ្រោះជាតិទៅដាក់គុកចាអាហ្នឹងដែលខ្ញុំចង់ប្រាប់អញ្ចឹងមានតនបានយកដបងនឹងវាយគេណាប្រជាជនដាក់ម្នាក់ម្ដាយម្នាក់ដៃឡើងហៅមុខចាស្រែករត់ទៅណាស្រែករងម៉ែជួយទេណាចាអាសន្តិសុខហ្នឹងគេចរងម៉ែជួយទេណាអាហ្នឹងកំថាឡាឯងមានដំបងឯងមានឪដំបងក្រោយឯងរត់មិនរួយទេស្រែករងម៉ែជួយទេណាអាហ្នឹងរឿងចាស់ខ្ញុំមិនដឹងថារឿងថ្មីរឿងចាស់បើខ្ញុំគ្រាន់តែចង់ប្រាប់បងប្អូនណាឥឡូវខ្ញុំសុំអានបន្តិចចា
ចានេះម្នាក់នេះចាចាប៉ុន្តែដូចខ្ញុំនិយាយចឹងខ្ញុំចាំចានេះខ្ញុំមិនដឹងថាមុខគាត់ប៉ិតឬមិនប៉ិតទេចាអឺខ្ញុំចង់ប្រាប់ថាចាលទ្ធិប្រជាធិបតេយ្យចាគឺដូចខ្ញុំនិយាយចឹងប្រជាជនមានសិទ្ធិការពារដែរចាបើសិនជាគាត់យកដំបងមកដូចខ្ញុំនិយាយដល់ដែរចឹងចាដំបងគាត់ដូចថាគាត់មានគ្នា100នាក់ប្រជាជនយើងមាន1លាននាក់ខ្ញុំសួរបងប្អូនទៅរួចដែរកាន់ដំបងមួយគាត់មានម្នាក់ប្រជាជន100នាក់ទប់រួចដែរស្រស់តែទឹកងាត់ទៅងាប់ដែរចឹងបានខ្ញុំចង់ឲ្យបងប្អូនងើបឲ្យច្រើនអញ្ចឹងបានលទ្ធិប្រជាធិបតេយ្យគេឲ្យអំណាចពលរដ្ឋកណ្ដាលអំណាចពលរដ្ឋបានន័យថាពលរដ្ឋងើបច្រើនអាផ្ដាច់ការគេដឹងប្រទេសណាក៏នៅប្រទេសណាគេដឹងថាចិត្តមនុស្សប្រកាសជាមានកាយតាអីគេចាអំណាចអាក្រក់នៅក្នុងខ្លួនអញ្ចឹងបានគេឲ្យអំណាចពលរដ្ឋអំណាចពលរដ្ឋនឹងគេឲ្យចឹងដើម្បីអីតបស្កាត់ជាមួយជនប្រកាអញ្ចឹងប្រជាជនងើបច្រើនវាមានហ៊ានស្រស់តែទឹកងាត់ក៏ងាប់បាត់ហើយអានោះវាមហ៊ានចោលមកផងអន្តរណានលើកតបងយើងស្រស់ទឹកងាត់ងាប់បាត់ហើយចាក់មិនខ្លើយវាទេចាស្ដាប់តែទឹកងាត់វាលងទឹកងាត់ស្លាប់មកវាឈួតនឹងអាទឹកងាត់យើងតែម្ដងចាមិនខ្លើយទេស្ដាប់តែទឹកងាត់ទៅចាបើសិនវាកាន់ដបងមកចាចាក់ដបងវាបានមិនខ្លើយទេស្ដាប់តែទឹកងាត់ទៅចាស្ដាប់តែទឹកងាត់អានេះលងងាប់មកអញ្ចឹងចាអឺលទ្ធិប្រជាធិបតេយ្យចាគេអត់ដែរប្រើគំរាមទេចាម្នាក់ឈ្មោះជីវិតមួយនេះចាខ្ញុំចង់ប្រើភាសាមួយចាអឺគាត់ប្រាប់ថាបើចង់សាកមើលទៅបើមិនចង់ងាប់ភាសានេះគឺភាសាកុម្មុយនីសចាកុម្មុយនីសគាត់អាចនិយាយបានលោកត្រាក់គាត់ទៅយួនទៅចិនចាពីព្រោះយួនចិនគាត់អាចនិយាយបានដែរពីព្រោះហេតុអីយួនហ៊ានតែនិយាយសម្រាប់មនុស្សចារដ្ឋាភិបាលវាសម្រាប់មនុស្សអាមេរិកបិទពាណិជ្ជកម្មភ្លាមអាមេរិកបិទអីគេអា GSP ចានឹង EBA អឺរ៉ុបបិទភ្លាមចឹងក៏ចឹងដែរទោះបីចឹងកាន់របបកុម្មុយនីសប៉ុន្តែមិនកុម្មុយនីសចាំតោះណាចឹងបដូរទៅជា socialism មិនថាកុម្មុយនីសមួយខ្នាតអឺ socialism សេរីមួយខ្នាតចាអាយុនក៏ចឹងដែរពីដើមបងប្អូនមើលយួនហើយបែបបោះឆ្នោតអាចឹងក៏វាបោះឆ្នោតដែរអញ្ចឹងមកនេះថាម៉េចវាគេថា socialism វាលែងកុម្មុយនីសបើសិនវានិយាយដូចម្នាក់នេះអត់បានអាមេរិកផ្ដាច់ពាណិជ្ជកម្មចាអាមអឺរ៉ុបផ្ដាច់ EBA អញ្ចឹងមកនេះថាម្នាក់នេះគាត់ប្រៃគាត់ចេះដឹងខ្ញុំមិនចង់ឲ្យគាត់តកុំឲ្យតភាសាគាត់កំពុងនិយាយនេះគាត់អាចនិយាយបានបើគាត់ទៅស្រុកយួនស្រុកយួននិយាយបានទៀតគេប្រាច់ EBA បាត់គាត់អត់មានកន្លែងនិយាយទេរាល់ថ្ងៃប្រទេសជាច្រើនទូបីនៅក្នុងកុម្មុយនីសក៏កុម្មុយនីសคล้ายទៅជា socialism មិនអាចនិយាយដល់វាយគេបានទេអញ្ចឹងអ្នកកំពុងនិយាយនេះបានន័យថាម៉េចបានន័យថាគេប្រើគាត់ឲ្យមកគម្រាមអញ្ចឹងបានខ្ញុំចង់ឲ្យបងប្អូនរៀនលទ្ធិប្រជាធិបតេយ្យសូមបីតែរបបហ៊ុនសែនចាញ់ហើយខ្ញុំសូមប្រកាសនៅទំព័រ Facebook ជនជាតិខ្មែរនៅស្រុកថៃចូលស្រុកវិញអនាគតយើងធ្វើការ1000ដុល្លារអនាគតកូនចៃទៅរៀនសូត្រអនាគតយើងប្រកបមុខរបរបើមកពេលនេះឆ្នាំយើងទៅស្រុកអាមេរិកសូមធ្វើដំណើរចូលស្រុកជាតិមិនទាន់ចូលស្រុកជាតិមិនទាន់ថ្ងៃនេះនេះខ្ញុំគេដាក់អំពាវនាវពីព្រោះយើងទាមទារលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាមិនមែននៅថៃទេអញ្ចឹងនៅតាមតលដែនទាំងអស់នៅកន្លែងតលដែនកុំអាតនៈព្រំពេញនៅតលដែននៅឲ្យបានរាប់លាននាក់5លាននាក់បើមកគ្នានៅ5លាននាក់ពេលហ្នឹងហើយកងទ័ពខ្មែរទាំងអស់ដោះខ្អែកចោលនៅជាមួយប្រជាជនបើនឹងបងប្អូនកងទ័ពនឹងជួយកសាងប្រទេសជាតិបងប្អូនកងទ័ពគឺជាអ្នកក្លាហានដ៏អស្ចារ្យជំនន់ព្រះរាជាណាចក្រជំនន់ចក្រភពខ្មែរចក្រភពខ្មែរកងទ័ពឈាមក្រាលើផែនដីឡាយហ្នឹងឡូឡាយឡូហ្នឹងចាំចប់មានការឡូចាំនិយាយក្រៅមកនិយាយថាម៉េចថាម៉េចអូណូចាំនិយាយក្រៅមកចាំនិយាយក្រៅខ្ញុំពងអនឡាញសិនអូខេខ្ញុំមានពាក់ព័ន្ធអីទេខ្ញុំរវល់អូខេបាយ
ចាអឺនិយាយត្រូវធាទីលោកសំស៊ីនៅទីណាប្រជាជនខ្មែរនៅទីនោះពីព្រោះដូចខ្ញុំនិយាយចឹងលោកសំស៊ីគាត់បានប្រកាសពេញពិភពលោកហើយគាត់មកស្រុកខ្មែរគឺមកដើម្បីទាមទារលទ្ធិប្រជាធិបតេយ្យមកដើម្បីឲ្យស្ដារលទ្ធិប្រជាធិបតេយ្យមកដើម្បីរំដោះទឹកដីខ្មែរជូនប្រជាជនខ្មែរអញ្ចឹងបាទខ្ញុំសូមនិយាយរឿងសន្តិសុខនឹងតន្តិចឯងចាសូមបងប្អូនខ្មែរចាមានតែមនុស្សប្រៃឯងចាយើងជាមនុស្សស្រុកយើងជាប្រទេសជាតិដែលកាន់លទ្ធិប្រជាធិបតេយ្យបើយើងនៅឲ្យមនុស្សប្រៃមកគម្រាមទៀតចាប្រទេសពិភពលោកនេះมันអាចឲ្យយើងមានបានទេគេឲ្យច្បាប់យើងប្រើសង្គ្រាមលោកលើកទី2បញ្ចប់សង្គ្រាមហើយបញ្ចប់ការគម្រាមកំហែងហើយបញ្ចប់ការឈ្លានពានហើយគេចាប់ដើមនិយាយរឿងច្បាប់បើយើងមិននិយាយរឿងច្បាប់ពិភពលោកមិនឲ្យពីនេះជាកម្មរបស់យើងបើយើងមិនអីគេចាមិនដើរតាមលទ្ធិប្រជាធិបតេយ្យពិភពលោកក៏មិនអាចពីនេះជាកម្មយើងអញ្ចឹងពួកប្រៃគាត់គ្រាន់តែនៅសល់សេះសល់ចាពីព្រោះហ៊ុនសែនគាត់ជាអ្នកប្រៃចាគាត់ស្មានតែលទ្ធិប្រជាធិបតេយ្យហ្នឹងចាគឺមានន័យថាគ្រាន់តែជាលេងសើចចាគាត់អត់ដឹងថាពិភពលោកនេះគឺគេអស្ចារ្យណាស់ចាគាត់កំពុងសម័យថាគាត់កំពុងនៅប្រៃចាគាត់ចេញពីប្រៃគាត់ថាគាត់នៅប្រៃចាពីព្រោះគាត់ធ្លាប់រស់នៅក្នុងការគម្រាមកំហែងចាគាត់ឈ្នះនៅគម្រាមកំហែងប៉ុន្តែសម័យនេះចាគេឈ្នះដោយសារការបោះឆ្នោតគេឈ្នះចាគាត់ដឹងប៉ុន្តែគាត់នៅតែប្រឡែងចាប្រឡែងពួកគាត់មកគម្រាមអញ្ចឹងបានខ្ញុំថាកុំចាប់អារម្មណ៍នឹងអ្នកអត់ចេះច្បាប់កុំចាប់អារម្មណ៍នឹងពូជកុំនីចាពីប្រពៃតេយើងចាកាលណានិយាយគម្រាមវាខុសអាទេបាត់ចាវាខុសអញ្ចឹងគ្មានអ្នកណាគេចាបើគាត់ចង់គម្រាមបានចាគាត់អាចគម្រាមបានថ្ងៃ6វិច្ឆិកាចាគាត់សូអាប់ទៅគេនឹងយកប្រព័ន្ធកែរណបចាប់គាត់យកទៅដាក់គុកចាអ្នកណាខ្លាំងចង់ចូលគុក ICC បញ្ចេញកម្លាំងចោះចាប៉ុន្តែខ្ញុំសូមបញ្ជាក់ថាគុក ICC ជួយមិនរួចទេចាអត់មានស៊ីលុយទេចាប្រជាជនខ្មែរក៏អាចជួយបានដែរពិភពលោកក៏អាចជួយបានដែរពីព្រោះវាគឺជាប្រព័ន្ធការរណោះចាប់អញ្ចឹងអ្នកណាចង់ជួយហ៊ុនសែនចង់ទៅចាប់គុកជំនួសហ៊ុនសែនទៅចោះចាខ្ញុំជឿថាជនជាតិខ្មែរចូលជាមួយហ៊ុនសែនប្រុសចង់បានលុយចង់បានលៀបសការៈចាបានសុខចិត្តលក់ទឹកដីខ្លួនឯងលក់អនាគតខ្លួនឯងលក់កិត្តិយសខ្លួនឯងទៅការពារហ៊ុនសែនប៉ុន្តែអត់មានអ្នកណាគេសុខចិត្តលក់អីគេចាលក់ជីវិតគ្រួសារខ្លួនឯងទៅចាប់គុក ICC ទេវាអត់មាននៅលើលោកអញ្ចឹងកុំចាប់អារម្មណ៍នឹងគាត់ចាប់អារម្មណ៍នឹងយើងបន្តទៀតចាបងប្អូនខ្ញុំបានកើនរូបភាពមួយនេះដែរណាចាអញ្ចឹងមកខ្ញុំថាហ៊ុនសែនគាត់កំពុងតែកែបង្កើតមានន័យថាសាក់សៃឲ្យទៅអន្តរជាតិច្រើនទៅច្រើនទៅចាដូចជាប្រជាជនខ្លះចឹងគាត់ត្រូវតែទៅចូលរួមដើម្បីគេហៅថាគាំទ្រមិត្តភពនិវត្តចាគឺហ៊ុនសែនគាត់ជនការគាត់អត់មាននិយាយអីចាគាត់ចេញនឹងការចាប់ចាដូចអ្នកមីងម្នាក់នេះចឹងចាអញ្ចឹងមកខ្ញុំថាយើងមិនអាចទុករបបនេះបន្តទៀតទេរបបនេះវាប្រៃសៃណាស់ចាច្រើនគាត់ឲ្យដួលសន្លប់ចាររបបនេះប្រៃផ្សាយនៅលើពិភពលោកគេជ្រើសរើសដឹកនាំខួរក្បាលគេជ្រើសរើសច្បាប់គេជ្រើសរើសឲ្យបោកប្រាស់គេជ្រើសរើសមានច្បាប់មានទម្លាប់អញ្ចឹងខ្ញុំសូមជំរាបដល់បងប្អូនខ្មែរទាំងអស់គ្នាត្រូវតែបដូរចោលត្រូវតែរំលាយចោលរបបនេះពីព្រោះនេះគឺជារបបខុសច្បាប់ដែលពិភពលោកទាំងអស់គេមិនទទួលស្គាល់មើលបងប្អូនគិតមើលក្រំតៃនាមអ្នកមីងម្នាក់ចាច្រើនគាត់ធ្លាក់ពីលើម៉ូតូឡើងសន្លប់សាសំទេគាត់ជាជនជាតិខ្មែរណាគាត់ជាឈាមយើងណាអ្នកដែលកំពុងមកនិយាយនេះមានអាណិតឈាមខ្មែរទេឬក៏ជាយួនខ្ញុំមិនដឹងទេប៉ិនមើលមុខមាត់មិនដឹងជាខ្មែរជាយួនទេចាបើជាយួនវាមិនស្នោយើងទេប៉ិនតែយើងជាខ្មែរណាវាស្នោខ្លួនឯងស្នោប្រជាជនខ្លួនឯងចាអាណិតណាចាច្រាមគាត់អញ្ចឹងយើងមិនអាចមានន័យថារួននៅជាមួយនឹងរបបដេរឆានរបបអត់ចេះគ្រប់សិទ្ធិមនុស្សរបបអត់និយាយត្រូវខុសអត់តាអញទៅរហូតអត់ចេះច្បាប់និយាយក្នុង Facebook បកកែចេះគេអញទៅបកកែចេះគេអញទៅច្បាប់ណាគេមានច្បាប់ណាគេមានទម្លាប់ណាប្រទេសអាមេរិកមានច្បាប់ណាស្ថាប័នណាក៏មានច្បាប់ដែរកន្លែងណាក៏មានច្បាប់ដែរអត់មានណៃបើក Facebook បាត់ដល់ចេះគេចេះឯងបានទេអត់បានទេខ្ញុំប្រាប់នៅក្នុងទំព័រ Facebook អ្នកស្គាល់ខ្ញុំច្រើនណាពេលប្រុសខ្ញុំឡាយចប់ជន់កាលឡើងដល់30គេ50គេក៏មានដែរកំកាត់ឲ្យសោះណា
ប៉ុន្តែខ្ញុំក៏ជាមនុស្សលទ្ធិប្រជាធិបតេយ្យប្រឡងប៉ុណ្ណឹងដោយស្របច្បាប់ប្រឡងប៉ុណ្ណឹងដោយអីគេលទ្ធិប្រជាធិបតេយ្យមិនមែនគម្រាមគេបានចេះតែគម្រាមទៅស្ដើងពេកហើយផេះខ្ញុំប្រាប់ហ่ะកុំចង់ផេះជាមួយខ្ញុំមនុស្សខ្ញុំនេះណាតាំងពីធ្វើដល់ថ្ងៃនេះណាមិនត្រូវការអ្វីទេត្រូវការតែច្បាប់ទេត្រូវការតែដើរតាមច្បាប់ទេគឺច្បាប់លទ្ធិប្រជាធិបតេយ្យកុំមានគំនិតអំណាចនិយមណាខ្ញុំក៏មានពលរដ្ឋច្រើនដែរនៅជាមួយខ្ញុំណាអានេះឲ្យច្បាស់ចឹងឲ្យច្បាស់ចឹងប្រងសៃប្រសាត្រឹមទៅអរគុណចាអញ្ចឹងមកខ្ញុំថាយើងមិនអាចរស់នៅជាមួយនឹងអារបបរបៀបហ្នឹងទេចារបបនេះវាបំផ្លាញចាបំផ្លាញចិត្តសូមបីតែមកមើលគិតមើលសូមបីតែនគរបាលក្រសួងមហាផ្ទៃបើតើជាមកជាមួយយូនអស់ហើយហើយយូននេះស៊ីដីកោះតល់យូនវាយកលេបទឹកដីយើងយូនវាដាក់ស្ទប់25ខែក្រោយហើយយើងតែសบายមួយវាអស់ផ្លិចសត្រូវយកខ្មែរធ្វើជាសត្រូវយកយានយួនធ្វើជាមិត្តរត់ថ្ងៃក៏ចឹងដោយម្នាក់នេះមកចេះយើងបើគាត់ជាខ្មែរគាត់កំពុងចេះខ្មែរគាត់កំពុងចេះអ្នកស្មារតីខ្មែរគាត់កំពុងតែជួយយួនអានឹងហៅហុចដងដាវឲ្យយួនសម្រាប់ខ្មែរនេះគឺជារឿងព្រះច័ន្ទគោរពហុចដងដាវឲ្យចៅមកសម្រាប់ប្តីខ្លួនឯងរឿងព្រះច័ន្ទគោរពបងប្អូនមើលមានន័យយ៉ាងម៉េចនឹងហើយត្រូវតែកាត់គូឡើងវិញរឿងរាល់ថ្ងៃនេះមិនមែនរឿងខ្មែរនឹងខ្មែរទេរឿងខ្មែរនឹងយួនរឿងខ្មែរនឹងចិនកុំហុចដងដាច់ឲ្យសត្រូវសោះណាបើហុចដងដាច់សត្រូវហើយចាក់យើងហើយងាប់ហើយបើខ្មែរងាប់សួរថាអ្នកណាជាអ្នកជួយរំដោះជាតិយើងអ្នកណាជាអ្នកជួយទឹកដីយើងអ្នកណាជាអ្នកការពារយើងយួនគឺយួនណាកុំមនីយួនណាលេបទឹកដីណាកុំមនីស៊ីជីងពេញណាលេបទឹកដីណាអញ្ចឹងមកខ្ញុំថារាល់ថ្ងៃគឺអញ្ចឹងមិត្តជាមួយយួនដល់តែខ្មែរសត្រូវជាមួយខ្មែរបើទុកតែបន្តិចទៀតណាលេបទឹកដីហើយណាកុំចាំបាច់ងើបមិនងើបទេងើបធ្វើអីចាមិនបាច់ងើបទេខ្ញុំសូមចូលកន្លែងនេះតិចខ្ញុំសូមនិយាយកន្លែងនេះតិចយើងមិនចង់និយាយពីរឿងវិជ្ជា RAA វិជ្ជា no RAI វិជ្ជាបារាំងវិជ្ជាបារាំងគឺវិជ្ជាតេទៅរបបហ៊ុនសែនវិទ្យុ RAA វិទ្យុ VOD វិទ្យុ VOA គេដេញចាញ់ទាំងអស់អង្គការ NDI ប៉ុន្តែវិទ្យុបារាំងនៅស្រុកខ្មែរអត់មានដេញទេពីព្រោះវិទ្យុនេះបំរើឲ្យហ៊ុនសែនមិនដាក់ជាក្រឹតទេចាខ្ញុំចាំបានតាលោកប្រាំងស្ទរប្រាំងស្តាំងនឹងចាគាត់នឹងនិយាយថាម៉េចទេប្រវត្តិសាស្ត្រយួនគាត់សរសើរជនជាតិយួនណាជនជាតិយួននឹងគឺថាពូកែឧស្សាហ៍ចាខ្មែរនឹងអត់កើតទេណែសួរកាប់ជាអ្នកណាគាត់និយាយកាប់ប៉ុតគាត់និយាយកុហកមិនត្រូវទេមិនមែនយួនឧស្សាហ៍ទេយួនគឺជាចៅយួនឆ្លៀនពៀនគេបងមកតើមកយួននៅស្រុកខ្មែរមើលស្មានទៅខ្មែរយើងនិយាយអស់ហើយខ្មែរធ្វើស្រីខូចតិចណាចាយួនធ្វើ 100% ភាគច្រើនសល់តែ 20% ទេវាតែលក់អីអីវាស្មានទៅតែលក់តែគេមិនទិញលក់តែគេមិនទិញហ៎ណាតើសើសើយូនអាតាតាប្រងសងនឹងអាហ្នឹងបើបានសួរលោកតំណាងរាជយើងសួរលោកសំស៊ីជីកសបើណៃអាតែបើថាលើកអ្នកនាងកឹមមនុស្សអូលើកអញ្ចឹងមកខ្ញុំថាអានេះវាបំរើយូនខ្ញុំមិនចង់និយាយច្រើនចានិយាយតែរឿងយើងបានវាអាចបានបញ្ចោតអាហ្នឹងចាអានេះអានេះអាវិជ្ជា7ចាអាកណាពួកតាវិជ្ជាហើយដាក់ថាវិជ្ជាបារាំងទៀតបើនៃតាតំណាងប្រទេសបារាំងហើយវាជក់អីល្មៀងចឹងវាជក់អីបងប្អូនខ្ញុំអត់ចង់មើលច្រើនយូនណាវាបាននិយាយថាម៉េចវានឹងលក់ឡានឲ្យប្រជាជនវាអត់យកពន្ធសម្រាប់យើងវិញសម្រាប់យើងវិញ
ពន្ធឡានមួយជា2អាហ្នឹងមកមកកាត់មើលមើលយូនវាមើលការខុសត្រូវប្រជាជនវាណាតែយើងអត់ទេហ៊ុនសែនមិនដាច់ខ្វះខ្វាយប្រជាជននេះប្រជាជនគាត់ណេះថាសុំតវ៉ាសុំងើបកំតិចចោលហ៎ប្រាប់ពាក្យទៅកំតិចកំតិចយូនវាសុំកំតិចជនជាតិខ្លួនឯងសុំណេះរដ្ឋាភិបាលណាក៏ដូចរដ្ឋាភិបាលណាប្រទេសណាក៏ដូចប្រទេសណាដែរគេមើលការខុសត្រូវប្រជាជនណាគេថាភ័យប្រយខ្លាចប្រជាជនគេក្រគេភ័យប្រយខ្លាចកូនចៅគេនោះអត់ចេះចម្លែកដឹកនាំដោយរបបដេរឆានហ៊ុនសែនវិញអត់ខ្វល់ទេចង់កូនក្មេងដេកតាមចើមថ្នល់ដេកតាមមុខផ្ទះគេចង់កូនក្មេងជក់ម៉ាយពេញផ្លូវពេញផ្ទះចង់ប្រជាជនប្រាត់ប្រាស់ទៅប្រទេសថៃរាប់លានអត់ខ្វល់អត់ខ្វល់ទេបងប្អូនខ្ញុំសួរតែធ្វើស៊ីជ្រួថៃនឹងសំណេះឡោណេះហាយកកូនទៅទេយសូចាច់ដាក់ឲ្យពេញផាត់ពេញផ្ទះពេញសบายអត់បានទៅរៀនសូត្រណាស់ហើយដែលខ្ញុំថាប្រទេសគេអ្នកដឹកនាំគេទៅបិទកុំមុនីក្រោក៏គេនៅគិតប្រជាជនគេដែរប៉ុន្តែយើងនេះដែលរាជឆានបើយើងមិនងើបសួរថាពិភពលោកយើងជួយបានយើងទេសាគុំអារ៉ុបអត់ជួយទេថ្ងៃ6វិច្ឆិកាខ្ញុំសូមអំពាវនាវដល់បងប្អូនខ្មែរត្រូវតែងើបបើមិនងើបយើងប៉ឹងនៅលើអាមេរិកយើងប៉ឹងនៅលើសាគុំអឺរ៉ុបយើងប៉ឹងនៅលើប្រទេសធំធំប៉ុន្តែយើងមិនមែនប៉ឹងខ្លួនយើងទេប៉ុន្តែ23ដុល្លារគេឲ្យអំណាចយើងបញ្ជាគាត់បើពលរដ្ឋខ្មែរងើបបញ្ជាគេឲ្យមកចាប់ហ៊ុនសែនបើយើងមិនងើបប្រមុខវិជ្ជាយើងមិនងើបយើងចាំ2ឆ្នាំទៀតងើបយើងចាំ1ឆ្នាំទៀតងើបខ្ញុំសួរថាយើងមានឱកាសទេយើងខ្លួនឯងរឹងមាំទេខ្លួនឯងការពារខ្លួនឯងមិនបានទេបើការពារបានមិនមែនគេរំលីសង្គ្រោះជាតិទេអ្នកខ្លះគេថាគណៈបកសង្គ្រោះជាតិមិនរឹងមាំអ្នកឯងនឹងរឹងមាំហាអ្នកឯងកំពុងនិយាយនឹងមិនតមួយយួនទៅគេលោកកាត់ក្បាលឲ្យកបើស៊ីទៅកុំមើងាយគណៈបកសង្គ្រោះជាតិកុំមើងាយប្រជាជនខ្មែរបើរឹងមាំមិនមែនទៅរកអាច្បាប់នឹងមកការពារទេអាមេរិកក៏ដូចកុំថាអាមេរិករឹងមាំបើអាមេរិកបាត់បង់សម្ព័ន្ធអាមិត្តទាំងអស់អាមេរិកអាលីមកផ្លេតអាមេរិកធំក៏ដូចក៏មិនរឹងមាំដែរអ្នកណារឹងមាំសម្ព័ន្ធអាមិត្តអញ្ចឹងបានកំបន្តសង្គ្រោះជាតិកំបន្តពលរដ្ឋខ្មែរតើតែយើងទៅយកសម្ព័ន្ធអាមិត្តតើប្រទេសយើងរឹងមាំតើប្រទេសយើងគេមិនខ្លាចអញ្ចឹងមានអីយ៉ាងម៉េចយូនមិនខ្លាចខ្មែរចិនមិនខ្លាចខ្មែរហ៊ុនសែនមិនអាចរំលោភសិទ្ធិយើងបានតើតែយើងងើបទៅយកសម្ព័ន្ធអាមិត្តងើបទៅយកច្បាប់ងើបទៅបង្ហាញគេងើបស្រែកប្រាប់គេថាយើងត្រូវការច្បាប់ការពារយើងត្រូវការសម្ព័ន្ធអាមិត្តអញ្ចឹងមិនមែនយើងខ្លាំងទេគឺសម្ព័ន្ធអាមិត្តខ្លាំងអាមេរិក52 state មិនមែនខ្លាំងអាចគ្រប់គ្រងបានទេគឺគ្រប់គ្រងដោយសម្ព័ន្ធអាមិត្តគ្រប់គ្រងដោយច្បាប់ចងក្រងចែកគ្នាធ្វើការលទ្ធិប្រជាធិបតេយ្យគេហៅថាម៉េចអូតូមេរិកបានន័យថាអ្នកលទ្ធិប្រជាធិបតេយ្យស្វ័យប្រវត្តិចងជាសម្ព័ន្ធអញ្ចឹងអ្នកលទ្ធិប្រជាធិបតេយ្យច្បាស់លាស់គឺគេធ្វើតាមច្បាប់អត់ចេះឆ្លោះគ្នាទេអ្នកដែលឆ្លោះគ្នាអ្នកឯងអត់ចេះច្បាប់អ្នកអត់ចេះលទ្ធិប្រជាធិបតេយ្យអ្នកឯងបញ្ចាស់ច្បាប់អ្នកឯងដើរបោកខុសពីលទ្ធិប្រជាធិបតេយ្យលទ្ធិប្រជាធិបតេយ្យអ្នកណាគេបញ្ជាឲ្យទៅបោកគេអញ្ចឹងគេឲ្យយើងដើរតាមច្បាប់អ្នកណាគេឲ្យទៅគម្រាមគេអញ្ចឹងគេដើរតាមច្បាប់ច្បាប់គេហៅលទ្ធិប្រជាធិបតេយ្យអញ្ចឹងអ្នកលទ្ធិប្រជាធិបតេយ្យទាំងអស់មិនចេះឆ្លោះគ្នាទេបងប្អូនមើលពិភពលោកទាំងអស់អមែនអាចឆ្លោះគ្នាឆ្លោះគ្នាតែពួកអាអ៊ីរ៉ង់អាម៉ាដារ៉ូអាយូនអាចានៃហ្នឹងអារ៉ូសេក្រៅពីហ្នឹងដែលលើអូស្ត្រាលីទៅឆ្លោះមកអាមេរិកអត់ទេដែលលើទៅបារាំងដែរឆ្លោះអត់ទេនៅបានអីមិនយើងទាំងអស់គ្នាបើមិនងើបពេលនេះទេកុំប្រមាថខ្លួនឯងនឹងវាអន់វាខ្សោយវាមិនរឹងមិនមែនទេហើយក៏កុំប្រមាថលោកសំស៊ីឬត្រាក់ដឹកនាំសង្គ្រោះជាតិកុំយើងដើម្បីឲ្យពិភពលោកមើលថាយើងចេះច្បាប់ហើយយើងរៀនសិទ្ធិមនុស្សហើយយើងត្រូវការចងសម្ព័ន្ធមិត្តជាមួយអស់លោកហ៊ុនសែនកំពុងតែបិទសម្ព័ន្ធមិត្តហ៊ុនសែនកំពុងតែផ្ដាច់សិទ្ធិមនុស្សហ៊ុនសែនកំពុងតែកំទេចលទ្ធិប្រជាធិបតេយ្យអញ្ចឹងយើងត្រូវ
ៅនិយាយកាយហ្នឹងទាំងអស់គ្នាខ្ញុំធ្លាប់ឮអ្នកខ្លះក៏និយាយថាសង្គ្រោះជាតិអត់រឹងបងប្អូនណាខ្ញុំសួរបងប្អូនឯងរឹងដែរបងប្អូនឯងក្រាន់បាទឯងមុននឹងនិយាយអ្នកដតីមានសួរខ្លួនឯងទេត្រូវសួរខ្លួនឯងសិនចេះច្បាប់នៅបើមិនទាន់ចេះច្បាប់បាននិយាយអត់រឹងបងប្អូនហ្នឹងឯងមនុស្សម្នាក់ត្រូវចេះច្បាប់អត់ចេះច្បាប់អត់រឹងឯងបើមកសួរមកខ្ញុំខ្ញុំចាប់ដើមសួររឿងច្បាប់ហ៎តែខ្ញុំសួរ3ដងអ្នកឯងអត់ទាន់រឹងអ្នកអត់ទាន់រឹងមុនទេព្រោះអ្នកអត់ទាន់ចេះច្បាប់អ្នកទៅតែមិនសួរអ្នកចូលក្លោកគេអ្នកចូលតែមិនសួរធ្លាក់ក្លោកគេតែខ្ញុំចេះច្បាប់អ្នកណាគេហ៊ានតទៅមកខ្ញុំខ្ញុំអត់ខ្លាចព្រោះខ្ញុំចេះច្បាប់ចេះច្បាប់ទៅហ៊ានតទល់អ្វីៗសង្គ្រោះជាតិមិនមែនអន់ទេសង្គ្រោះជាតិគឺគេដើរតាមច្បាប់ព្រោះតែដើរតាមច្បាប់ហើយទៅប្រទេសជាច្រើនគ្រប់គ្រងសង្គ្រោះជាតិហ៊ុនសែនអត់ចេះច្បាប់អញ្ចឹងបានប្រទេសជាច្រើនមិនគ្រប់គ្រងហ៊ុនសែនខ្ញុំកំពុងនិយាយជាមួយបងប្អូនបងប្អូនចូលមើលខ្ញុំគ្រប់គ្រងខ្ញុំពីព្រោះខ្ញុំចេះច្បាប់មិនមែនតែតែគេចូលមើលរាប់ម៉ឺនអ្នកអីក៏មើលងាយអ្នកមើលណាបើចង់ដល់ឆែកមើលឆែកអ្នកមើលសក់អ្នកចេះដឹងអាហ្នឹងគេឲ្យឆែកអ្នកមើលអ្នកមើលបើអ្នកមើលហ្នឹងប្លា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 អាហ្នឹងយើងអាចចាប់បានថាអ្នកនិយាយនឹងវាប្លាប្លាចាបើយើងមិនងើបងើបនេះមិនមែនងើបធម្មតាទេងើបដើម្បីអនាគតកូនចៅងើបដើម្បីប្រាក់ខែ1000ដុល្លារកុំបាច់ទៅធ្វើនៅថៃថៃ1000ដុល្លារជន់ចិត្តវាយើងត្រូវធ្វើនៅទឹកដីយើង1000ដុល្លារយើងត្រូវតែត្រូវតែគេបងប្អូនបញ្ជូនកូនចៅយើងទាំងអស់ទៅរៀនអាមេរិកកាំងដើម្បីត្រឡប់មកអភិវឌ្ឍធនធានមនុស្សមុននឹងបញ្ជូនថាម៉េចថ្នាក់ដឹកនាំសង្គ្រោះជាតិដឹកនាំដោយលទ្ធិប្រជាតាំងតៃមានពាណិជ្ជកម្មទៅអាមេរិកកាំងទៅប្រទេសជាច្រើនត្រឡប់មកវិញដូរបានដោយសារសាលារៀនល្អឲ្យប្រាក់ខែមន្ត្រីរាជការអ្នកគ្រូលោកគ្រូកងទ័ពត្រូវឲ្យប្រាក់ខែគាត់ខ្ពស់អាហ្នឹងបានធ្វើឲ្យសាលារៀនយើងស្តង់ដាកាលណាស្តង់ដាហើយទៅបន្តអាមេរិកកាំងវាស្រួលជនជាតិខ្មែរគឺជាឈាមអ្នកបកាយអ្នកឆ្លាតអ្នកអស្ចារ្យខ្ញុំចាំបានសាស្ត្រាចារ្យប្រតិចារប្រាប់ខ្ញុំថាពីដើមខ្ញុំមិនដែរជួបគាត់ថាគាត់ជាមនុស្សចាស់ចំនួនពីមុនគាត់អ្នករៀនសូត្រគាត់ថាមិនដាច់ឃើញខ្មែរណាដល់ជេគេជេអញអត់ជាខ្មាស់គេសោះពីដើមអត់ទេចាចំនួនគាត់រស់នៅសម្ដេចតាគាត់ចេះដឹងដែរចាធ្វើការម្នាក់ចិញ្ចឹមមកគ្រួសារដែរក្រាន់ដែរណាចំនួនហ្នឹងខ្លាំងគាត់ថាជនជាតិខ្មែរគេមានរបៀបមានរបបណាចាមានច្បាប់មានទម្លាប់ណាចាមានយេអោះគាត់ថាមិនដែរឃើញឥឡូវដើរជេរគ្នាប៉ប៉ះអត់ចេះខ្មាស់គេលៀតអស់លេងហើយខ្ទេចខ្ទីអស់ហើយមិនថាស្រីប្រុសគាត់ថាមិនដែរជួបប្រទេសទេលោកអើយគាត់មិនដែរជួបប្រទេសទេខ្ញុំថាយើងអាចកែប្រែបានយើងត្រូវតែកែប្រែទាំងអស់ឲ្យជនជាតិខ្មែររស់នៅដូចជនជាតិអាមេរិករស់នៅដូចជនជាតិប្រទេសដទៃដូចជាជប៉ុនគេគោរពសិទ្ធិសេរីភាពគេឲ្យតម្លៃគេឲ្យកិត្តិយសអ្នកដតីនឹងខ្លួនឯងហើយគេបង្រៀនទៅបង្រៀនមកឲ្យដើរតាមច្បាប់អាហ្នឹងរាល់ថ្ងៃបងមិនមើលទេពីដើមគេថាមិនដែរលឺចឹងទេមក Facebook មកជេរគ្នាឡើងហុយចាគេថាអុយខ្មាស់គេណាលោកអើយអុយអញអញឥឡូវពេលខ្លះចង់ខ្មាស់គេវាហាឡើងវាថាខ្មែរវានិយាយឡើងវាថាខ្មែរមកជេរគេជេរឯងមកវាលុតសរងជេរគេវាថាទៅរំដោះជាតិចាគាត់ថាអូយងាប់ហើយងាប់ហើយមិនដែរជួបប្រទេសទេលោកចាខ្ញុំតាមអត់អីទេចាអ្នកមីងអត់អីទេចាពួកយើងអាចជួយគ្នាបានចាយើងមិនអាចដើរចោលបានទេត្រូវតែជួយគ្នាទៀតត្រូវតែជួយបើយើងមិនជួយទេចាគឺសង្គមដឹកនាំដោយយួនគឺវាធ្វើឲ្យអាណានិបតេយ្យគ្រប់ពេលវេលាអញ្ចឹងអវិជ្ជាវានឹងកាត់ឡើងទឹកដីវានឹងរលីងចាអញ្ចឹងបានបងប្អូនជាច្រើនចូលមើលខ្ញុំកាត់តែពីកានទៅកានទៅដោយសារតែយើងជារើផ្លូវដើរមួយដោយសហរដ្ឋអាមេរិកកាំង